You're listening to Radio Free Asia. The following program is in Khmer. Nǐ chi càm bì tiệp xáy vệt chiu a zì sáy. Nǐ chi càm bì tiệp xáy rụ bá vệt chiu a zì sáy chia phía xa Khmer. Vệt chiu a zì sáy sôm pha cùm lục nè niêng tèng ó. Pi rát thiên nhi Washington, nay sa harat Amrit. បាទ ពី រដ្ឋធានី Washington សហរដ្ឋអាមេរិក ខ្ញុំ បាទ មេរិត សូម ជម្រាប សួរ លោក នាង កញ្ញា ប្រិមម អ្នក ស្ដាប់ វិទ្យុ អាស៊ី សេរី ទាំង អស់ ជា ទី មេត្រី យើង ខ្ញុំ សូម ជូន កម្មវិធី ផ្សាយ សម្រាប់ ព្រឹក ថ្ងៃ ច័ន្ទ 14 កើត ខែ ភទ្របទ ឆ្នាំ ឆ្លូវ ត្រីស័ក ពុទ្ធ សករាជ 2565 ដែល ត្រូវ នៅ ថ្ងៃ ទី 20 ខែ កញ្ញា គ.ស. 2021 បាទ ជា ដំបូង នេះ សូម អញ្ជើញ លោក នាង ស្ដាប់ ព័ត៌មាន ប្រចាំ ថ្ងៃ ដែល មាន មេត្តា ដូច តទៅ ដំណាងរដ្ឋាភិបាលទទួលស្គាល់ថាកម្ពុជាមិនទាន់មានប្រជាធិបតេយ្យពលរដ្ឋរិះគន់រដ្ឋាភិបាលរឿងឆ្វៀលដីព្រៃជិត200ហិកតានៅខេត្តសៀមរាបឲ្យអង្គការលែងនវត្រាថាជាការអនុវត្តច្បាប់ស្តង់ដាពីរអ្នកសេដ្ឋកិច្ចក្រៅប្រព័ន្ធបន្តតូចតាយពីទុកលំបាកនៅក្នុងការរកចំណូលដោយសារតែវិបត្តិជំងឺកូវីដ19 មន្ត្រីសង្គមស្វលនិងជនជាតិដើមភាគតិចភ្នងនៅខេត្តស្ទឹងត្រែងថាក្រុមហ៊ុនចិនខុបខិតគ្នាជាមួយអាជ្ញាធររួមលូបយកដីព្រៃពជាសហគមន៍រួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតបាទជាបន្តទៅទីនេះខ្ញុំបាទមេរិតសូមជូនព័ត៌មានទាំងនេះពិស្ដា បាឡូណានីងជាទីមេត្រីមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលថ្លែងទទួលស្គាល់ថាកម្ពុជានៅមិនទាន់មានប្រជាធិបតេយ្យដំណើរការនៅឡើយទេដោយសារប្រទេសទើបងើបពីសង្គ្រាមហើយអ្នកនយោបាយបន្តឈ្លោះប្រកែកគ្នាមន្ត្រីបពប្រឆាំងថាការលើកឡើងនេះមានន័យស្មើនឹងថារបបសព្វថ្ងៃទទួលស្គាល់ខ្លួនឯងថាកំពុងដឹកនាំប្រទេសតាមរបៀបផ្ដាច់ការ រដ្ឋាភិបាលដឹកនាំប្រទេសតាមបែបប្រជាធិបតេយ្យព្រោះនេះគឺជាកាតព្វកិច្ចតាមផ្លូវច្បាប់តំណាងរដ្ឋាភិបាលកម្ពុជាអះអាងថាអធិភាពធំជាងគេបំផុតរបស់រដ្ឋាភិបាលគឺការកសាងសន្តិភាពនិងស្ថិរភាពនយោបាយមុននឹងឈានទៅដល់ការអនុវត្តលទ្ធិប្រជាធិបតេយ្យ រដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីនិងជាប្រធានអង្គភិបអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃសិផានប្រាប់វិទ្យុស៊ីស្រីថាលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាមានតែគោលការណ៍តែប៉ុណ្ណោះក៏ប៉ុន្តែពុំទាន់អាចអនុវត្តបាននៅឡើយទេលោកបន្តថារដ្ឋាភិបាលគិតគូរពីរឿងផ្ដល់សេវាចាំបាច់ជូនពលរដ្ឋទន្ទឹមនឹងការកសាងនិងថែរក្សាសន្តិភាពដែលជាជំហានដំបូងមុននឹងឈានទៅដល់ការអនុវត្តប្រជាធិបតេយ្យ កម្ពុជានឹងមានតួនាទីជាប្រជាធិបតេយ្យដែលត្រូវក្រោយទួលនឹងឈួតកម្ពុជានឹងមានតួនាទីជាប្រជាធិបតេយ្យដែលត្រូវក្រោយទួលនឹងឈួតកម្ពុជានឹងមានតួនាទីជាប្រជាធិបតេយ្យក៏ប៉ុន្តែអ្វីដែលយើងអនុវត្តមុនគេបំផុតនោះគឺអំណាចប្រជាពលរដ្ឋគឺការកើតឡើងដោយប្រជាពលរដ្ឋអានឹងជាស្នូលការលើកឡើងរបស់លោកផៃសិផានេះគឺជាការឆ្លើយតបទៅនឹងមតិរិះគន់ទាំងឡាយអំពីការធ្លាក់ចុះដុនដាបនៃលទ្ធិប្រជាធិបតេយ្យនៅកម្ពុ
លទ្ធិប្រជាធិបតេយ្យបានដូចនៅប្រទេសលោកខាងលិចនៅឡើយនោះទេពីព្រោះកម្ពុជាទើបតែឆ្លងផុតពីសង្គ្រាមស៊ីវិលនិងត្រូវការពេលវេលាបន្ថែមទៀតទោះជាយ៉ាងណាក៏ដោយអង្គការសង្គមស៊ីវិលនិងមន្ត្រីបកប្រឆាំងច្រានចោលការលើកឡើងទាំងនេះប្រធានសមាគមការពារសិទ្ធិមនុស្សអាត6លោកនីសុខាយល់ថាការបកស្រាយរបស់តំណាងរដ្ឋាភិបាលនេះគ្មាននៃខ្លឹមសារនិងគ្រាន់តែជាលេសដោះសារតែប៉ុណ្ណោះលោកបញ្យល់ថាលទ្ធិប្រជាធិបតេយ្យចាប់ផ្ដើមចាក់ឫសគល់នៅកម្ពុជាតាំងពីឆ្នាំ1993មកដែលគិតរហូតមកទល់ពេលនេះមានអាយុកាលជិត30ឆ្នាំមកហើយមន្ត្រីសិទ្ធិមនុស្សរូបនេះសង្កត់ធ្ងន់ថារដ្ឋាភិបាលមានកាតព្វកិច្ចអនុវត្តលទ្ធិប្រជាធិបតេយ្យព្រោះនេះគឺជាអ្វីដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញនិងលិខិតតុលាការអន្តរជាតិនានាដែលកម្ពុជាបានទទួលស្គាល់រដ្ឋាភិបាលបានតសច្ចៈបាននៅក្នុងកតិកាសញ្ញាឬក៏អនុសញ្ញាផ្សេងៗនៅទាក់ទងនឹងសិទ្ធិមនុស្សនឹងច្រើនណាហើយក៏និយាយអំពីការគោរពគោលការណ៍ប្រជាធិបតេយ្យនៅក្នុងកិច្ចព្រមព្រៀងក្រុងប៉ារីនៅក្នុងរដ្ឋធម្មនុញ្ញនៅក្នុងអីទាំងអស់ដែរដូច្នេះយើងយកគោលការណ៍នឹងមកមើលមកហើយយើងអនុវត្តតាមគោលការណ៍នឹងទៅបើយើងមានទាំងអស់ស្រាប់តើលោកនីសុខាថ្លែងបន្តទៀតថាគេមិនអាចជ្រើសរើសយកសន្តិភាពហើយបោះបង់ចោលលទ្ធិប្រជាធិបតេយ្យនោះទេពីព្រោះសន្តិភាពបែបនេះមិនមែនជាសន្តិភាពពិតប្រាកដនោះឡើយ
សន្តិភាពមិនបើនៅមានអ្នករត់ប្រាសចាក់ចោលស្រុកចោលផ្ទះចោលសម្បែងបើយើងនិយាយសន្តិភាពមិនបានដោយសារតែយើងមិនដើរតាមគោលការណ៍ប្រជាធិបតេយ្យនឹងហើយបើសិនជាយើងរៀបចំឲ្យមានការបោះឆ្នោតត្រឹមត្រូវដើរតាមគោលការណ៍ប្រជាធិបតេយ្យគ្រប់ចិត្តមនុស្សឲ្យត្រឹមត្រូវខ្មែរនឹងរស់នៅក្នុងសុខដុមរមនីរដ្ឋធម្មនុញ្ញចែងថាកម្ពុជាអនុវត្តនយោបាយប្រជាធិបតេយ្យសេរីភូប៉ានិងពលរដ្ឋជាម្ចាស់ជោគវាសនានៃប្រទេសជាតិរបស់ខ្លួនពលរដ្ឋប្រើអំណាចរបស់ខ្លួនតាមរយៈរដ្ឋសភាព្រឹទ្ធសភារាជរដ្ឋាភិបាលនិងតុលាការដែលមានអំណាចឯករាជ្យដាច់ចេញពីគ្នាទោះជាយ៉ាងនេះក្តីការអនុវត្តជាក់ស្តែងគឺផ្ទុយស្រឡះទៅនឹងអ្វីដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញកម្ពុជាពេលនេះគឺជារបបឯកបកដែលគ្រប់គ្រងដោយលោកហ៊ុនសែនជាប្រធានគណៈបកប្រជាជនកម្ពុជាទាំងរដ្ឋាភិបាលរដ្ឋសភានិងស្ថាប័នតុលាការទំនងជាត្រូវស្ដាប់តាមការណែនាំឬការបង្គាប់បញ្ជារបស់លោកហ៊ុនសែនព្រោះថ្នាក់ដឹកនាំស្ថាប័នទាំងនេះសិតសឹងតែជាកូនចៅក្រោមបង្គាប់របស់លោកនៅក្នុងជួរបកមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិលោកអ៊ុំសមានមើលឃើញថាក្រុមរបស់លោកហ៊ុនសែនបានបំផ្លាញពលរដ្ឋប្រជាធិបតេយ្យម្ដងហើយម្ដងទៀតតាមរយៈការធ្វើរដ្ឋប្រហារដណ្ដើមអំណាចនៅឆ្នាំ1997និងការរំលាយចោលគណៈបកប្រឆាំងនៅចុងឆ្នាំ2017លោករីគុណថាប្រជាធិបតេយ្យនៅកម្ពុជាបច្ចុប្បន្ននេះជាប្រជាធិបតេយ្យคล้ายๆដែលពោពេញទៅដោយការរំលោភបំពានសិទ្ធិមនុស្សនិងការគាបសង្កត់សិទ្ធិសេរីភាពជាមូលដ្ឋានរបស់ពលរដ្ឋលោកអ៊ុំសមានបន្ថែមថាការលើកឡើងរបស់មន្ត្រីនាំពាក្យរបបក្រុងភ្នំពេញនៅពេលនេះគឺជាការទទួលស្គាល់ថារបបដឹកនាំបច្ចុប្បន្នជារបបផ្ដាច់ការអ្វីដែលគាត់និយាយហ្នឹងគឺគាត់និយាយការដោះសារមនុស្សឯងព្រោះយើងស្មានសន្តិភាពជា30ឆ្នាំហើយវាគួរតែយើងមានការគ្រប់គ្រងមនុស្សនិងប្រជាតៃនៅកម្ពុជាក៏ប៉ុន្តែដោយគណៈបកប្រជាជនប្រជាប្រជាប្រិយភាពគាត់មិនអាចដឹកនាំប្រទេសតាមគោលការណ៍ប្រជាតៃបានក៏មិនអាចឈ្នះឈ្នោតតាមរយៈការបោះឆ្នោតដោយសេរីនិងយុត្តិធម៌បានគាត់ត្រូវតែមានគណៈបកសង្គមជាតិហើយដឹកនាំតាមរបៀបផ្ដាច់ការសហគមន៍ជាតិនិងអន្តរជាតិបានវាតម្លៃថាលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាបានធ្លាក់ចុះដុនដាបយ៉ាងខ្លាំងបន្ទាប់ពីរបបលោកហ៊ុនសែនបានរំលាយគណៈបក្សសង្គ្រោះជាតិកាលពីចុងឆ្នាំ2017និងបើកយុទ្ធនាការបង្ក្រាបទ្រង់ទ្រាយធំលើស្ថាប័នសារព័ត៌មានឯករាជ្យអង្គការសង្គមស៊ីវិលសហជីពនិងក្រុមអ្នករិះគន់ជិត4ឆ្នាំមកនេះស្ថានភាពធ្លាក់ចុះដុនដាបទាំងនេះនៅមិនទាន់វិវត្តទៅរកភាពប្រសើរឡើងវិញនៅឡើយទេស្របពីអាញាធរនៅតែបន្តបង្ក្រាបឥតឈប់ឈរទៅលើសម្លេងរិះគន់និងសម្លេងឯករាជ្យថ្មីៗនេះទៀតសោតលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសជាសាធារណៈថារបបរបស់លោកអាចធ្វើអ្វីក៏បានដែរបើយល់ថាចាំបាច់រាប់ចាប់តាំងពីរឿងឈ្លបយកការបង្កើតច្បាប់ការកែប្រែរដ្ឋធម្មនុញ្ញរហូតដល់ការចាប់ខ្លួននិងបាញ់សម្លាប់ពលរដ្ឋដែលមានទស្សនៈនយោបាយផ្ទុយពីលោកអ្នកតាមដានស្ថានភាពវាតម្លៃថាចំណុចទាំងអស់នេះស្ដែងឲ្យឃើញនូវភាពផ្ដាច់ការកាន់តែខ្លាំងឡើងរបស់លោកហ៊ុនសែនដែលហ៊ានប្រព្រឹត្តអំពើខុសច្បាប់និងរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរដើម្បីរក្សាអំណាចតវងត្រកូលរបស់គាត់អតីតតំណាងរាជបព្វឆាំងលោកអ៊ុំសមានគូបញ្ជាក់ថាការប្រែធាតប្រទេសពីលទ្ធិប្រជាធិបតេយ្យឆ្ពោះទៅរកលទ្ធិផ្ដាច់ការពីសំណាក់ក្រុមលោកហ៊ុនសែននេះកំពុងតែនាំមកនូវផលវិបាកធ្ងន់ធ្ងរដល់ប្រទេសជាតិផលវិបាកទាំងនោះមានជាអាចដូចជាអំពើពុករលួយជាប្រព័ន្ធអយុត្តិធម៌សង្គមនិងការដាក់ទណ្ឌកម្មពីសហគមន៍អន្តរជាតិជាដើមបាទលោកនាងកញ្ញាប្រិមមអ្នកស្ដាប់ជាទីមេត្រីនៅក្នុងឱកាសនេះដែរខ្ញុំបាទសូមថ្លែងអំណរគុណដល់លោកនាងកញ្ញាទាំងអស់ដែលតែងតែមានភក្ដីភាពចំពោះការផ្សាយរបស់យើងខ្ញុំហើយចាត់ទុកការស្ដាប់ Visual Asia សេរីគឺជាផ្នែកមួយនៃសកម្មភាពប្រចាំថ្ងៃរបស់លោកនាងការគាំទ្ររបស់លោកនាងនេះហើយដែលធ្វើឲ្យយើងខ្ញុំមានទឹកចិត្តកាន់តែខ្លាំងថែមទៀតនៅក្នុងការស្វែងរកនិងផ្ដល់ព័ត៌មានពិតជូនលោកនាងមានអ្នកស្ដាប់និងអ្នកទស្សនាកាន់តែច្រើនកាន់តែធ្វើឲ្យយើងខ្ញុំមានភាពសុខハពនិងមោះមុតជាបន្តទៅទៀតបាទយើងខ្ញុំសូមអរគុណទុកជាមុនហើយសូមអញ្ជើញលោកនាងកញ្ញាចូលរួមជំរុញឲ្យសកម្មភាពផ្តល់ព័ត៌មានពិតរបស់យើងខ្ញុំនេះកាន់តែជោគជ័យបន្តទៀតលោកនាងអាចជួយយើងខ្ញុំបានដោយគ្រាន់តែចុចចែករំលែកឬ Share ការផ្សាយរបស់យើងខ្ញុំនៅលើបណ្ដាញសង្គម Facebook និង YouTube ទៅកាន់មិត្តភ័ក្តិដើម្បីឲ្យការផ្សាយរបស់យើងបានទៅដល់មនុស្សកាន់តែច្រើនបាទសូមអរគុណបាឡូណានីងជាទីមេត្រីលោកណានីងកំពុងស្ដាប់កម្មវិធីផ្សាយរបស់ Visual C ស្រីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិក
Bạn nghiêm mô bình nhận mơ xâm nông rương đài rắt thạp bí bál, bạn cắt phiêu đầy bây chết bí rồi hạch ta, nè khát xìm riếp tại ôi ông nhà lấy nà vạt ra vinh mà đồng. Bạn bị chiếc bố rắt nơ sâu bằng tìa xây nè khát xìm riếp, rì côn rắt thạp bí bál, đài bàn phiêu đầy cùng rộ bây chết bí rồi hạch ta, nè khát nông khát nì, ôi tự ông nhà lấy nà vạt ra, thà cứ chư rương á dư tệ thua, nâng chì ca anu vạt bắp stong đà bì. ប្រតិកម្មរបស់ពលរដ្ឋនេះធ្វើឡើងក្រោយពេលប្រមុខរដ្ឋាភិបាលបានចេញអនុក្រឹត្យកាត់ឆ្លៀលដីនៅតំបន់នោះឲ្យអង្គការលែងនវត្រាហើយអង្គការនោះនេះបានអង្គន់ដីទាំងនោះទៅជាដីលោពុះលក់ជ្រីឲ្យប្រជាពលរដ្ឋធ្វើជាកម្មសិទ្ធិឯកជនបានលោកជីវតារីកាព័រមេនី ប្រជាពលរដ្ឋរស់នៅខេត្តសៀមរាបពលថាពលរដ្ឋប្រមាណ1,000គ្រួសារបានកាន់កាប់ដីនៅតំបន់បន្ទាយស្រីនោះប្រមាណ20ឆ្នាំហើយ ប៉ុន្តែពួកគាត់គ្មានសិទ្ធិលក់ដូរដោយអង្គការលេខនាវត្រានោះទេអ្នកស្រុកស្វាយជេកលោកព្រំសុព្រឹកប្រាប់វិទ្យុអាស៊ីសេរីនៅព្រឹកថ្ងៃទី14កញ្ញាថាលោកនិងប្រជាពលរដ្ឋជាច្រើនគ្រួសារទៀតបានកាន់កាប់ដីគម្របព្រៃឈើនៅឃុំខ្នាសណ្ដាយស្រុកបន្ទាយស្រីតាំងពីឆ្នាំ2001រហូតមកលោកបន្តថាពួកលោកធ្លាប់ស្នើទៅអាជ្ញាធរខេត្ត សូមធ្វើបានកម្មសិទ្ធិស្របច្បាប់ជាច្រើនលើកច្រើនសារមកហើយប៉ុន្តែមិនទទួលបានលទ្ធផលនោះទេលោកបញ្ជាក់ថាការដែលអាជ្ញាធរមិនចេញបានស្របច្បាប់ដល់ប្រជាពលរដ្ឋនេះបានប៉ះពាល់យ៉ាងខ្លាំងដល់ជីវភាពរស់នៅរបស់ពួកគាត់ព្រោះពួកគាត់ដាំដុះដោយភ័យខ្លាចនិងមិនអាចលក់ដូរយកប្រាក់ដោះស្រាយជីវភាពគ្រួសារបានឡើយ យើងមិនសមាជិកហើយវាអាចយុតិធម៌សម្រាប់ប្រជាពលរដ្ឋដាច់ខាតឡើងហ្នឹងយើងមិនគ្រប់តោះប៉ះសិនបើអត់ឥឡូវយើងឲ្យអត់ទាំងអស់ទៅมันអាចក្រុមហ៊ុនណាអាចទិញលក់ដូរបានទេអញ្ចឹងដល់ប្រជាពលរដ្ឋมันអាចលក់ដូរបានដល់ក្រុមហ៊ុនលេនវត្រាគេអាចលក់ដូរបាននៅតំបន់ហ្នឹងខ្ញុំមានមន្ទិលសង្ស័យមួយទៀតថាដីនៅតំបន់ហ្នឹងវាដីដែលមានហាងឆេងមានក្រុមហ៊ុនវិនិយោគគេចង់បានអញ្ចឹងណាវិជាការកន្លងមកយើង
តគឺលោកលងសុផុនថ្លែងថាលោកនិងប្រជាពលរដ្ឋរស់នៅឃុំស្នាសណ្ដាយភៀកច្រើនមានជីវភាពក្រីក្រហើយចង់លក់ដីនៅតំបន់នោះខ្លះដើម្បីយកប្រាក់ដោះស្រាយជីវភាពគ្រួសារក្នុងគ្រាអាសន្ននេះលោកបន្តថាអញ្ញាធរធ្វើបែបនេះជាការអនុវត្តច្បាប់ស្តង់ដារ2ពីព្រោះអញ្ញាធរបានកាត់ឈើដីគម្របព្រៃឈើនៅតំបន់នោះឲ្យអុកញ៉ាលេងនាវត្រាយកទៅធ្វើអាជីវកម្មលើដីនោះដោយសេរីអាចចូលពិបាកដែរណាបងប្អូនត្រូវការលក់ទៅលក់ទៅទៅជប់គោរពព្រៃឈើទាំងអស់នោះឯងតើឡាគីធ្វើគោរពបានគេធ្វើអយមិនគេធ្វើខ្វៀលអយដល់ពេលណាចង់អយតបើកអយជាពរិទ្ធមានស្រីភាពណាការលក់ដូរទិញជីបបោះឆ្នោតបោះអយទៀតផងដល់មកបិទទីផ្ទះទៅវិស្ទះដល់ទាំងអស់នេះបាទវាពិបាកណាស់ដល់ចេះពិបាកត្រង់ថាឡើយវាគ្មានរੂអីបានទៅវាត្រូវការចង់លក់ចង់ដូរតាតិចទៅលក់ធ្វើសមុទ្រវាមិនចាញ់គេអត់ធានាអយប្រតិកម្មរបស់ប្រជាពលរដ្ឋនេះធ្វើឡើងក្រោយពេលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានចេញអនុក្រឹត្យកាត់ឈើដីគម្របព្រៃឈើជាង172ហិកតានៅភូមិរំចេកឃុំរំចេកនិងភូមិខ្នាឃុំខ្នាសណ្ដាយស្រុកបន្ទាយមានជ័យឲ្យទៅអុកញ៉ាលេងនាវត្រាកាលពីថ្ងៃទី23កក្កដាឆ្នាំ2021ប្រជាពលរដ្ឋឲ្យដឹងថាបច្ចុប្បន្នដីទាំងនោះត្រូវបានអុកញ៉ារូបនេះអង្គន់ជាដីឡូលោកឲ្យប្រជាពលរដ្ឋធ្វើជាកម្មសិទ្ធិឯកជនអស់ហើយអាស៊ីសេរីមិនអាចតាក់ទងអុកញ៉ាលេងនាវត្រាដើម្បីឆ្លើយតបជំវិញការលើកឡើងរបស់ប្រជាពលរដ្ឋនេះបានទេនៅថ្ងៃទី19កញ្ញាចំណែកអភិបាលខេត្តសៀមរាបលោកទាសីហាក៏មិនអាចតាក់ទងសូមអត្ថាធិប្បាយបានដែរប៉ុន្តែអ្នកនាំពាក្យសាលាខេត្តសៀមរាបលោកលីសំរិទ្ធបានប្រាប់សារព័ត៌មានថ្មីៗថារដ្ឋបាលខេត្តបានទទួលអនុក្រឹត្យពីការកាត់ឈើដីគម្របព្រៃឈើនោះពីអុកញ៉ាលេងនាវត្រាហើយលោកបន្តអះអាងថាដីនោះជាដីគម្របព្រៃឈើឆ្នាំ2002ប៉ុន្តែសប្តាហ៍ថ្ងៃពុំមានព្រៃឈើនោះទេហើយដីមួយចំនួនប្រជាពលរដ្ឋបានធ្វើស្រែនិងដាំដុះផលដំណាំនិងខ្លះទៀតពួកគាត់បានលក់អស់ហើយការទទួលបានដីរដ្ឋជិត200ហិកតានៅពេលនេះគឺបន្ទាប់ពីអុកញ៉ាលេងនាវត្រាបានឧបត្ថម្ភប្រាក់ជាច្រើនលើកខ្ទង់ម៉ឺនរហូតដល់លានដុល្លារដល់រដ្ឋាភិបាលកម្ពុជាក្នុងការចូលរួមចំណែកទប់ស្កាត់ជំងឺ COVID-19 ទោះជាយ៉ាងណាអ្នកឃ្លាំមើលបញ្ហាសង្គមយល់ថាការផ្តល់ប្រាក់ដល់សន្តិសុខសន្ធាប់បែបនេះ
គឺក្នុងបំណងចង់បានផលតបស្នងពីរដ្ឋាភិបាលវិញជាជាងជំនួយមនុស្សធម៌ដើម្បីផលប្រយោជន៍ជាតិក្រៅពីអុកញ៉ាលេងនាវត្រាក៏មានអុកញ៉ាមួយចំនួនទៀតបានបរិច្ចាគប្រាក់ជួយដល់រដ្ឋាភិបាលលោកហ៊ុនសែនដែរហើយពួកគេក៏កំពុងទទួលបានផលប្រយោជន៍មកវិញជាបន្តបន្ទាប់ក្នុងនោះមានដូចជាអុកញ៉ាពងខៀវសែដែលកំពុងច្បាមយកដីប្រជាពលរដ្ឋនៅស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលដើម្បីសាងសង់ប្រលានយន្តហោះថ្មីនិងអុកញ៉ាខុនសៀដែលកំពុងលុបទន្លេមេគង្គនិងកោះចាប់ពីចំណុចឃុំអរិយខ្សាត់រហូតដល់លវីអែមនិងស្រុកគៀនស្វាយខេត្តកណ្ដាលជុំវិញរឿងនេះមន្ត្រីពង្រឹងសិទ្ធិអំណាចសហគមន៍មូលដ្ឋាននៃសមាគមការពារសិទ្ធិមនុស្សអាត6លោកប៉ែនប៊ុនណាមានប្រសាសន៍ថាការដែលរដ្ឋាភិបាលចេញអនុក្រឹត្យកាត់ឈើដីឲ្យអុកញ៉ានេះជារឿងអយុត្តិធម៌និងជាការអនុវត្តច្បាប់ស្តង់ដារ2បើប្រៀបធៀបជាមួយពលរដ្ឋក្រីក្រលោកបញ្ជាក់ថាដីគម្របព្រៃឈើរដ្ឋាភិបាលអាចធ្វើអនុប្រយោគឲ្យប្រជាពលរដ្ឋក្រីក្រដើម្បីកាន់កាប់ស្របច្បាប់ឬឲ្យក្រុមហ៊ុនឯកជនដើម្បីយកទៅអភិវឌ្ឍបានប៉ុន្តែក្រុមហ៊ុនមិនអាចយកទៅលក់ឲ្យប្រជាពលរដ្ឋធ្វើជាសម្បត្តិឯកជនបែបនេះឡើយយើងឃើញថានៅក្នុងក្រុមយើងវាមិនមានករណីតែមួយហ្នឹងទេករណីច្រើនដែលវាបង្ហាញពីការប្រើប្រាស់ធនធានធម្មជាតិការផ្ដល់កម្មសិទ្ធិឲ្យប្រជាពលរដ្ឋទាំងអស់ឬនៅមានការរើសអើងប្រជាពលរដ្ឋយើងសបាញ់អីអីហ្នឹងទៅមិនងាយទេក៏ប៉ុន្តែបើសិនជាជាមន្ត្រីជាន់ខ្ពស់ជាអង្គការជាស្អីស្អីហ្នឹងគឺងាយនឹងទទួលបានណាហើយខ្លះទទួលបានដោយស្របច្បាប់ឬអនុក្រឹត្យអនុប្រយោគហ្នឹងហើយខ្លះហ្នឹងគឺចាំបាច់ប្រាប់ទៅនាយករដ្ឋមន្ត្រីទេចូលទៅកាប់យកកាប់អីតាមចិត្តខ្លួនឯងមកនៅមានច្រើនប្រជាពលរដ្ឋឲ្យដឹងថាដីគម្របព្រៃឈើនៅឃុំខ្នាសណ្ដាយនិងឃុំរំចេកស្រុកបន្ទាយស្រីមានផ្ទៃដីជាង 1,000 ហិកតានិងមានចម្ងាយជាង 8 គីឡូម៉ែត្រពីប្រាសាទបន្ទាយស្រីក្នុងនោះផ្ទៃដីជាង 50% ជាកម្មសិទ្ធិរបស់ប្រជាពលរដ្ឋនៅតំបន់នោះបានកាន់កាប់អស់រយៈពេល 20 ឆ្នាំមកហើយពួកគាត់ស្នើសុំឲ្យរដ្ឋាភិបាលកាត់ឈើដីទាំងនោះជូនដល់ពួកគាត់ប្រើប្រាស់ដោយស្របច្បាប់ដើម្បីដាំដុះដោយមិនមានការភ័យខ្លាចនិងលក់ដូរខ្លះយកប្រាក់ដោះស្រាយជីវភាពគ្រួសារខ្ញុំជីវិតាអាស៊ីសេរីបាឡូណានីងជាទីមេត្រីពាក់ព័ន្ធនឹងរឿងរ៉ាវដីធ្លីនេះដែរនៅខេត្តស្ទឹងត្រែងឯណោះវិញជនជាតិដើមភាគតិចភ្នងនិងមន្ត្រីសង្គមស៊ីវិលអះអាងថាក្រុមហ៊ុនចិនឈ្មោះស៊ីវហ្គេតកំពុងអនុវត្តផ្ទុយពីកិច្ចសន្យាវិនិយោគនិងបានខុបខិតគ្នាជាមួយអាជ្ញាធរមូលដ្ឋានបោះបង្គោលព្រំប្រទល់ចូលដីប្រជាសហគមន៍អ្នកភូមិថាពួកគេតែងតែលើកគ្នាតវ៉ានិងដាក់ញត្តិទៅកាន់អាជ្ញាធរខេត្តស្ទឹងត្រែងជាបន្តបន្ទាប់ដើម្បីអន្តរាគមន៍ជាច្រើនលើកច្រើនសារមកហើយក៏ប៉ុន្តែពួកគេមិនទាន់ទទួលបានការឆ្លើយតបណាមួយនិងមានដំណោះស្រាយពីអាជ្ញាធរនៅឡើយទេ។បាទអ្នកស្រីសុជីវីរីកាព័ត៌មាននេះពីរដ្ឋធានី Washington ។ជនជាតិដើមភាគតិចភ្នង53គ្រួសាររស់នៅឃុំក្បាលរមាសស្រុកសេសានខេត្តស្ទឹងត្រែងចោតក្រុមហ៊ុនចិន Siwgech Investment ថាបានបោះបង្គោលព្រំប្រទល់ចូលដីរបស់ជនជាតិដើមភាគតិចភ្នងចំកណ្ដាលភូមិក្បែរសសរផ្ទះពលរដ្ឋនិងបំពេញចូលដីស្រែរបស់សហគមន៍។អ្នកភូមិអះអាងថាក្រុមហ៊ុនចិនបោះបង្គោលចូលដីរបស់អ្នកស្រុកគឺមានអាជ្ញាធរខេត្តស្ទឹងត្រែងបើកភ្លើងខៀវដើម្បីឲ្យក្រុមហ៊ុនកាប់រៀនទន្ទ្រានដីព្រៃប្រមូលអនុផលព្រៃឈើប្រណិតនិងបំផ្លាញកន្លែងអាស្រ័យផលដ៏សំខាន់របស់សហគមន៍ជនជាតិដើមភ្នងរស់នៅភូមិក្បាលរមាសចាស់លោកស្រីស្រាំងឡាញ់ប្រាប់វិទ្យុអាស៊ីសេរីកាលពីថ្ងៃទី19ខែកញ្ញាថាក្រុមហ៊ុនចិនស៊ីវហ្គេតបានបោះបង្គោលព្រំប្រទល់ចូលដីរបស់អ្នកភូមិដោយគ្មានការចរចាជាមួយពួកគាត់ឡើយលោកស្រីថាការបោះបង្គោលចំដីរបស់អ្នកភូមិនេះក្រុមហ៊ុននឹងមានគម្រោងកាប់ទន្ទ្រានដីព្រៃនៅថ្ងៃខាងមុខលោកស្រីបារម្ភថាជនជាតិដើមភាគតិចភ្នងនឹងប្រឈមបាត់បង់អត្តសញ្ញាណភូមិកំណើតវប្បធម៌ប្រពៃណីព្រៃអារ្យព្រោះក្រុមហ៊ុនចិនបានឈូសឆាយព្រៃឈើស្ទើរតែទាំងស្រុងរួចទៅហើយបើយើងមិនជួយការពារបើយើងមិនជួយទប់ស្កាត់
តបើយើងមិនស្នើសុំចុះបញ្ជីដីជាសមភាពសម្រាប់ជនជាតិដើមភាគតិចប្រហែលជាទីទៀតទៅមកទៀតនឹងបាត់បង់ដីឃ្លីបាត់បង់រាយអរញ្ញាណរបស់ជនជាតិដើមភាគតិចយើងហើយនៅនឹងរឿងនឹងហើយបានស្នើសុំយូរហើយប៉ុន្តែពួកគាត់មិនដំណើរការធ្វើរឿងដែលការរបស់សហគមន៍ស្នើសុំនឹងតំណាងពលរដ្ឋរូបនេះអះអាងថាវត្តមានរបស់ក្រុមហ៊ុនចិនស៊ីវហ្គេតបានឈូសឆាយដីព្រៃសហគមន៍និងកាប់ឈើប្រណិតនាំចេញទៅខាងក្រៅជាបន្តបន្ទាប់អ្នកភូមិចាត់ទុកទង្វើរបស់ក្រុមហ៊ុនចិននេះថាអនុវត្តខុសពីគោលការណ៍វិនិយោគដែលរដ្ឋាភិបាលផ្ដល់សិទ្ធិឲ្យវិនិយោគផ្នែកដំណាំឧស្សាហកម្មក្រុមហ៊ុននឹងឯងដេញយូនកាប់ឈើទាំងយប់ទាំងថ្ងៃក៏ពួកខ្ញុំក៏នាំគ្នាជិះគោយន្តវិចបាយកចាប់តាំងពីព្រឹកដល់ល្ងាចទប់ស្កាត់បាននៅសល់ទឹកដីព្រៃឈើនេះមួយចំនួនតូចរាល់ថ្ងៃហ្នឹងឆ្លើយតបបញ្ហានេះអ្នកនាំពាក្យសាលាខេត្តស្ទឹងត្រែងលោកម៉ែនគុងបកស្រាយប្រាប់វិទ្យុអាស៊ីសេរីថាក្រុមហ៊ុនស៊ីវហ្គេតដែលទទួលបានសិទ្ធិវិនិយោគអាចមានសិទ្ធិប្រមូលផលធនធានព្រៃឈើដោយស្របច្បាប់លោកបន្តថាក្រុមហ៊ុនចុះបោះបង្គោលនៅតំបន់ដែលត្រូវអភិវឌ្ឍដែលស្របតាមផែនទីរបស់រដ្ឋាភិបាលផ្ដល់សិទ្ធិវិនិយោគឲ្យតែប៉ុណ្ណោះមិនបានរំលោភបំពានចូលដីរបស់ប្រជាសហគមន៍ជនជាតិដើមភាគតិចភ្នងឡើយស៊ីវិចហ្នឹងគាត់ចុះទៅបោះក៏គាត់សុំគោលការណ៍ដែរអញ្ចឹងហើយគាត់ចុះទៅបោះហ្នឹងបោះទៅតាមផែនទីដែលបានកំណត់នៅក្នុងកិច្ចព្រមព្រៀងនៅក្នុងការអនុញ្ញាតពីក្រសួងស្ថាប័នមានសមត្ថកិច្ចហ្នឹងវិញក្រុមហ៊ុនដែលគេមានសិទ្ធិត្រឹមត្រូវហើយមានផែនទីច្បាស់លាស់ហើយជាធម្មតាដីសម្បត្តិសេដ្ឋកិច្ចវាមានការប្រមូលផលអនុផលព្រៃឈើដែលស្របច្បាប់ហើយនឹងមានការអនុវត្តគម្រោងស្ដារព្រៃឈើឡើងវិញទៅតាមកិច្ចសន្យាទៅតាមគម្រោងផែនការមេរបស់គាត់ទោះជាយ៉ាងនេះក្តីអគ្គលេខាធិការសម្ព័ន្ធជនជាតិដើមភាគតិចកម្ពុជាលោកយុនឡូរ៉ង់សង្កេតឃើញថាដំណើរការវិនិយោគរបស់ក្រុមហ៊ុនក្នុងការដាំដំណាំកៅស៊ូមិនមានការលូតលាស់ល្អនិងទទួលបានទិន្នផលច្រើនឡើយប៉ុន្តែជាក់ស្ដែងក្រុមហ៊ុនតែងតែលួចកាប់ឈើប្រណិតឈូសឆាយដីព្រៃទុកដីឲ្យនៅទំនេរដោយពុំមានការអភិវឌ្ឍអ្វីទាំងអស់លោកបន្តថែមថាសហគមន៍ជនជាតិដើមភាគតិចស្នើចុះបញ្ជីដីសមូហភាពទំហំ 7,000 ហិកតាដើម្បីអភិរក្សជម្រកសត្វព្រៃជីវៈចម្រុះនិងព្រៃអភិរក្សរបស់អ្នកភូមិតែប៉ុណ្ណោះបើសិនជាការដល់សម្បទានវាគួរតែមានការអនុវត្តដោយគោរពទឹកក៏ដូចជាអនុវត្តនៅច្បាប់តែមានចែកអំពីជនជាតិដើមភាគតិចនៅតំបន់ក្រៅតែពីការដាំកស៊ូដោយអត់មានការលូតលាស់ល្អទេហើយនឹងមានតែការឈូសឆាយដីចោលហើយអ្វីដែលពិសេសនោះគឺតកតងនឹងការកាប់ឈើព្រោះសហគមន៍គាត់បានឃើញផ្ទាល់តកតងនឹងការបង្កើតនៅទីតាំងរោងចក្រដែលធ្វើការកាប់ឈើនៅជិតនឹងព្រំបទលដីព្រៃដែលសហគមន៍គាត់បានការពារជាមួយគ្នានេះដែរអ្នកសម្របសម្រួលសមាគមអាត6នៅក្នុងខេត្តស្ទឹងត្រែងលោកប៊ីវ៉ានីជំរុញឲ្យអាជ្ញាធរនិងមន្ត្រីពាក់ព័ន្ធជួបពិភាក្សាជាមួយនឹងជនជាតិដើមភាគតិចភ្នងដើម្បីរកដំណោះស្រាយប្រកបដោយតម្លាភាពលោកបន្តថាក្រុមហ៊ុនបោះបង្គោលចូលដីរបស់អ្នកភូមិបង្ហាញពីការរំលោភសិទ្ធិជនជាតិដើមភាគតិចដែលធ្វើឲ្យពួកគាត់រស់នៅទាំងក្តីបារម្ភខ្លាចបាត់បង់អត្តសញ្ញាណភូមិកំណើតនិងកន្លែងអាស្រ័យផលតាំងពីដូនតាមកដូចសិនទីយើងមិនចូលលើគោលការណ៍ឬក៏ផលប្រយោជន៍របស់ប្រជាពលរដ្ឋយើងវាធ្វើឲ្យប៉ះពាល់ឬក៏ធ្វើឲ្យប្រជាពលរដ្ឋនឹងបាត់បង់ចំណូលចិត្តទៅលើការដោះស្រាយរបស់អាជ្ញាធរនោះហើយហើយមូលហេតុដែលគាត់ស្នើសុំទំហំដីប៉ុណ្ណឹងថាគាត់សំអាងលើអីអញ្ចឹងចឹងទៅហ្នឹងយើងក៏អាចឲ្យទៅព្រោះដីនោះគឺជាដីបរដ្ឋបណ្ដីបរដ្ឋហើយដីក៏រដ្ឋមិនអាចជូនប្រជាពលរដ្ឋខ្លួនឯងបានបែរជាជូនក្រុមហ៊ុនក្រុមហ៊ុនសម្បត្តិសេដ្ឋកិច្ចស៊ីវកិច្ចវិនិយោគដាំដំណាំឧស្សាហកម្មកៅស៊ូទទួលសិទ្ធិវិនិយោគបន្តពីក្រុមហ៊ុនអានម៉ារឌីកាលពីឆ្នាំ2010នៅលើផ្ទៃដីចំនួន 10,000 ហិកតានៅក្នុងរយៈពេល90ឆ្នាំប្រជាសហគមន៍ជនជាតិដើមភាគតិចភ្នងអះអាងថាវត្តមានក្រុមហ៊ុននេះបានឈូសឆាយព្រៃអភិរក្សអ្នកតារបស់អ្នកភូមិបំផ្លិចបំផ្លាញជំរកសត្វព្រៃធនធានព្រៃឈើធ្វើឲ្យពួកគេពិបាកនៅក្នុងការអាស្រ័យផលដូចជារកឃ្មុំបោចវัวឃ្វាលគោក្របីធ្វើចំការវិលជុំរកអនុផលព្រៃឈើបេះបន្លែនិងដងជាប់ទឹកជាដើមនាងខ្ញុំសូជីវី With you Aziz Saray ពីរដ្ឋធានី Washington បាឡូណានៀងជាទីមេត្រីពាក់ព័ន្ធនឹងវិវាទដីធ្លីនេះដែរពលរដ្ឋរស់នៅស្រុកបរិបូរនៅខេត្តកំពង់ឆ្នាំងនោះវិញនាំគ្នាតវ៉ាបិទផ្លូវជាតិលេខ5ជាប់ព្រំប្រទល់ខេត្តពោធិ៍សាត់
ដើម្បីទាមទារឲ្យអាជ្ញាធរដោះស្រាយវិវាទដីធ្លីករណីដែលអាជ្ញាធរនៅខេត្តពោធិ៍សាត់បានធ្វើផ្លូវនិងបោះបង្គោលពុះដីលោលើដីស្រែរបស់ពួកគាត់ពរដ្ឋឈប់បិទផ្លូវអរិយាពេលជាង3ម៉ោងទើបរំសាយមកវិញក្រោយអាជ្ញាធរស្រុកចុះអន្តរាគមន៍រឿងនេះបាទលោកជាតិចំណានរីកាព័ត៌មាននេះអ្នកស្រុកបរិបូរប្រមាណ400នាក់ប្រមូលផ្ដុំគ្នាឈរបិទផ្លូវជាតិលេខ5និងលើកបដាអមដោយរុកថតលោកនាយករដ្ឋមន្ត្រីហ៊ុនសែនខាងផ្លូវចូលវត្តចំបក់រាំងសីនៅថ្ងៃទី19ខែកញ្ញាដើម្បីទាមទារឲ្យអាជ្ញាធរខេត្តកំពង់ឆ្នាំងនិងខេត្តពោធិ៍សាត់ពន្យារការដោះស្រាយនឹងទទួលស្គាល់ដីស្រែរបស់ពួកគាត់ស្ថិតនៅឃុំអិនសាចំបក់ស្រុកក្រកើខេត្តពោធិ៍សាត់ពលរដ្ឋម្នាក់លោកលាស់ចន្ទាឲ្យដឹងថាការបិទផ្លូវរកដំណោះស្រាយរឿងនេះដោយសារតែអាជ្ញាធរខេត្តពោធិ៍សាត់នៅបន្តសកម្មភាពធ្វើផ្លូវនិងបោះបង្គោលពុះដីលោនៅលើដីស្រែរបស់ពួកគាត់ដែលបានស្ទូងដករួចរាល់កាលពីពេលថ្មីៗនេះលោកបន្តថាអាជ្ញាធរស្រុកបរិបូរដែលចុះមកជួបពលរដ្ឋស្នើឲ្យពលរដ្ឋរំសាយការតវ៉ានេះហើយរើសតំណាង10នាក់ដើម្បីទៅជួបពិភាក្សាដោះស្រាយរឿងនេះជាមួយនឹងអភិបាលខេត្តកំពង់ឆ្នាំងនៅដើមសប្តាហ៍ក្រោយឆ្នាំនឹងដឹកបោះតាបដល់រួចអស់ហើយហើយអាជ្ញាធរមកចំនួនតូចនឹងគាត់កកកាយដីពលរដ្ឋប៉ះពាល់ទៅលើសូននឹងគាត់អត់សប្បាយចិត្តទៅនឹងហើយទៀតបាទបាទខ្ញុំគិតថាអញ្ចេះណាយើងឲ្យឈ្នះទាំងអស់គ្នានឹងទៀតណាឲ្យឈ្នះពូសាត់ក៏ឈ្នះក៏កងឆ្នាំងយើងក៏ឈ្នះព្រោះយើងការងារទៅមួយទាំងអស់គ្នាដីគាត់មានបណ្ណាសុំឲ្យគាត់យឹមប៉ុណ្ណឹងមកហើយមានលិខិតបញ្ជាក់ឲ្យត្រឹមត្រូវមកឲ្យគាត់អស់ចិត្តណាទៀតណាឲ្យគាត់អស់ចិត្តប៉ុណ្ណឹងទេពីជាអស៊ីស្រីមិនអាចសុំការឆ្លើយតបរឿងនេះពីអភិបាលស្រុកបរិបូរលោកយឹមសារិនបានទេដែលហៅទូរស័ព្ទចូលជាច្រើនដងតែគ្មានអ្នកទទួលតែទោះជាយ៉ាងណាលោកធ្លាប់ប្រាប់វិសុអស៊ីស្រីថាប្រវត្តិនៃដីចំនួននោះគឺអ្នកស្រុកបរិបូរពិតជាធ្លាប់ធ្វើស្រែអាស្រ័យផលនៅលើដីនោះតាំងពីយូរមកហើយមែនអភិបាលស្រុករូបនេះធ្លាប់បញ្ជាក់ថាដំណោះស្រាយបន្ទាប់គឺខាងស្រុកបានដាក់សំណើទៅខាងអាជ្ញាធរខេត្តកំពង់ឆ្នាំងដើម្បីស្នើសុំជួយអន្តរាគមន៍រកដំណោះស្រាយតើតើនឹងរឿងនេះអ្នកសម្របសម្រួលសមាគមអាត6ខេត្តកំពង់ឆ្នាំងលោកសំច័ន្ទគីសង្កេតឃើញថាដីនោះមានវិវាទច្រើនឆ្នាំមកហើយនិងបានប៉ះពាល់ដល់ប្រជាជនជាង300គ្រួសារដែលខកខានចូលទៅបង្កបង្កើនផលលោកសោកស្ដាយចំពោះអាជ្ញាធរខេត្តពោធិ៍សាត់ដែលបានបង្ហាញឆន្ទៈដោះស្រាយវិវាទដីនេះច្រើនឆ្នាំមកហើយតែដោះស្រាយមិនចេញលោកសង្ស័យថាមន្ត្រីថ្នាក់មូលដ្ឋានរៀបការពុតផលទៅថ្នាក់លើឬមានភាពមិនប្រក្រតីអ្វីមួយទៅបណ្ដាលឲ្យអាជ្ញាធរថ្នាក់ខេត្តមិនអាចដោះស្រាយបានមន្ត្រីសង្គមស៊ីវិលរូបនេះយល់ថាអាជ្ញាធរខេត្តទាំងពីរគួរតែស្រោះស្រួលគ្នាបង្កើតគណៈកម្មការរួមមួយដើម្បីដោះស្រាយវិវាទដីនៅតំបន់នេះទើបអាចដោះស្រាយបញ្ចប់បានយើងមើលឃើញថាអាជ្ញាធរខេត្តហ្នឹងអត់បានសាររឿងហ្នឹងទេគឺធ្វើទៅតាមតែការញុះញង់របស់អាជ្ញាធរថ្នាក់ក្រោមហ្នឹងការរៀបការគូកុហកពីថ្នាក់ខាងក្រោមហ្នឹងបានជាធ្វើឲ្យរឿងហ្នឹងដោះមិនចេញឬមួយរឿងហ្នឹងអស់មិនឡើយចឹងបាទដីដែលមានចំនួនទំហំជាង 1,000 ហិកតាគឺស្ថិតនៅក្នុងភូមិក្បាលដំរីឃុំអន្សាចំបក់ស្រុកក្រកើខេត្តពោធិ៍សាត់ជាប់នឹងព្រំប្រទល់ស្រុកបរិបូរខេត្តកំពង់ឆ្នាំងអ្នកស្រុកបរិបូរអះអាងថាពលរដ្ឋជាង300គ្រួសារធ្លាប់អាស្រ័យផលលើស្រែនោះតពីឪពុកម្ដាយរបស់ពួកគាត់ច្រើនឆ្នាំមកហើយក្រោយពីអាជ្ញាធរតម្រូវឲ្យពួកគាត់ដូរទៅទីតាំងខេត្តកំពង់ឆ្នាំងវិញពលរដ្ឋអះអាងថាដើមហេតុនៃវិវាទនេះគឺបណ្ដាលមកពីរដ្ឋាភិបាលបានកាត់ជ្រៀលដីស្រែរបស់ពួកគេទៅឲ្យក្រុមហ៊ុនចិនអភិវឌ្ឍក្រោយពីពលរដ្ឋចេញតវ៉ានឹងដាក់ញត្តិអស់ច្រើនឆ្នាំទើបខាងក្រុមហ៊ុនចិនបានដកចេញទៅវិញតែក្រោយមកអាជ្ញាធរខេត្តពោធិ៍សាត់បានកាត់ដីនោះទៅឲ្យពលរដ្ឋរស់នៅក្នុងស្រុកក្រកើជាអ្នកអាស្រ័យផលវិញពលរដ្ឋខេត្តកំពង់ឆ្នាំងស្នើទៅអាជ្ញាធរខេត្តទាំងពីរចុះពន្យារដោះស្រាយវិវាទនេះជូនពលរដ្ឋឲ្យបានឆាប់ព្រោះពួកគាត់អាចធ្វើស្រែបង្កបង្កើនផលលើដីនោះបានតែមួយដងគត់ក្នុងមួយឆ្នាំខ្ញុំបានជាចំណានវិសុខអសីស្រីពីរដ្ឋធានី Washington បានលោកនាងជាទីមេត្រីជុំវិញរឿងរ៉ាវតវ៉ាចំនួនដីធ្លីនៅឯស្រុកឈូកខេត្តកំពតឯណោះវិញពលរដ្ឋដែលរងរបួសនៅក្នុងពេលតវ៉ាចំនួនដីធ្លីនៅភូមិព្រៃពីឃុំតពាំងភ្លៀងនៃស្រុកឈូកស្នើសុំអាជ្ញាធរខេត្តកំពតឲ្យជួយរកដំណោះស្រាយនិងយុត្តិធម៌ឲ្យពួកគាត់មន្ត្រីសង្គមស៊ីវិលជំរុញឲ្យអាជ្ញាធរដោះស្រាយបញ្ចប់វិវាទដីធ្លីទើបអាចបញ្ចប់ចំនួនរវាងអ្នកភូមិជាមួយក្រុមឈ្មួញបានអ្នកភូមិព្រៃពីខ្លះចាប់ផ្ដើមរអានៅក្នុងការចេញតវ៉ាជាមួយឈ្មួញហើយក្រោយពេលក្រុមបកពួករបស់ឈ្មួញដីចាប់វាយធ្វើបាបអ្នកភូមិយ៉ាងចាស់ដៃកាលពីពេលថ្មីៗនេះអ្នកភូមិព្រៃពីម្នាក់គឺលោកស្រីង៉ែតយឿនឲ្យដឹងកាលពីថ្ងៃទី13ខែកញ្ញាថាអ្នកភូមិជិត40គ្រួសារ
បាននាំគ្នាចេញតវ៉ាទាមទារឲ្យគណៈកម្មការរបស់ឈ្មួញដីម្នាក់ដែលអ្នកភូមិស្គាល់ថាជាអញ្ញាឈ្មោះប៉ែនួនឲ្យបញ្ឈប់ការឈូសឆាយដីចម្ការរបស់អ្នកភូមិហើយស្នើសុំឲ្យយកគ្រឿងចាក់ចេញពីតំបន់មានចំនួនស្ត្រីវ័យ50ឆ្នាំរូបនេះបញ្ជាក់ថាក្រោយពេលអ្នកភូមិតវ៉ាបានបន្តិចស្រាប់តែមានមនុស្សប្រុសមួយក្រុមដោយអ្នកខ្លះមានកាន់ដំបងនៅក្នុងដៃផងបានស្ទុះមកចាប់វាយក្រុមអ្នកតវ៉ានៅពេលប៉ះទង្គិចគ្នានោះលោកស្រីង៉ែតយឿនភ័យខ្លាចហើយមិនដឹងរត់ទៅទីណាលោកស្រីក៏បានស្រវាឡើងលើគ្រឿងចាក់ដើម្បីស្រែកទាមទារឲ្យបញ្ឈប់ការរំលោភបំពានយកដីអ្នកភូមិទៀតខ្ញុំមិនឃើញថាបើសិននៅបតៃបតាភ្នាក់គេរុញទៅរុញមកអញ្ចឹងប្រហែលជាយើងមិនចេះគេទេគេគ្នាច្រើនខ្ញុំមិនឃើញអញ្ចឹងខ្ញុំមិនរត់ទៅទុំលើដែរអីចឹងហើយកុំឲ្យគេបើកដៃខ្ញុំវាគិតអីអត់ឃើញមួយឯងគិតអីអត់ឃើញហ្មងដល់ហ្នឹងខ្ញុំមិនឃើញមានតោងអញ្ចឹងហើយដល់ពេលរួចមកមកដេកភ័យខ្លួនឯងមិនឃើញថាបើសិនខ្ញុំតោងអញ្ចឹងមកគេកាគេបោកខ្ញុំស្លាប់ហើយមើលទៅលោកស្រីបន្តថាអ្នកភូមិព្រៃពីជាច្រើនអ្នកបានរងរបួសនៅក្នុងពេលប៉ះទង្គិចគ្នានោះក៏ប៉ុន្តែអ្នកភូមិពីរនាក់រងរបួសធ្ងន់គឺឈ្មោះអឿនសុកនៅនិងម្នាក់ទៀតគឺជាប្តីរបស់លោកស្រីឈ្មោះលឹមរំអ្នកភូមិបានបញ្ជូនបរិសុទ្ធទាំងពីរនាក់ទៅព្យាបាលនៅមន្ទីរពេទ្យឯកជននៅក្នុងស្រុកឈូកក៏ប៉ុន្តែដោយសារខាងគ្រួសារគ្មានលទ្ធភាពបង់ថ្លៃសេវាព្យាបាលទើបពួកគាត់បានស្នើសុំបញ្ជូនទៅមន្ទីរពេទ្យបង្អែកខេត្តកំពតវិញបច្ចុប្បន្នលោកអឿនសុកនៅត្រូវបានក្រុមគ្រួសារយកទៅសម្រាកនៅផ្ទះវិញហើយព្រោះគ្មានលទ្ធភាពបង់ថ្លៃសេវាព្យាបាលនៅមន្ទីរពេទ្យបន្តទៀតនោះទេរីឯលោកស្រីង៉ែតយឿនក៏ត្រៀមសុំគ្រូពេទ្យឲ្យប្តីលោកស្រីឈ្មោះលឹមរំចេញពីមន្ទីរពេទ្យដែរព្រោះលោកស្រីគ្មានលទ្ធភាពបង់ថ្លៃព្យាបាលនោះទេវិសុសីស្រីមិនទាន់អាចតកតងសុំការឆ្លើយតបពីខាងភាគីលោកប៉ែននួនដែលអ្នកភូមិអះអាងថាគឺជាគូចម្លោះនៅក្នុងករណីនេះទេវិសុសីស្រីក៏មិនអាចសុំការបញ្ជាក់ពីមេឃុំតាពាំងភ្លៀងលោកថាវណ្ណរ៉េតនិងអ្នកនាំពាក្យសាលាខេត្តកំពតលោកភូលីនិងលោកវឌ្ឍវឌ្ឍនាបានឡាយទេនៅថ្ងៃទី19ខែកញ្ញាចំណែកស្នងការរងនគរបាលខេត្តកំពតទទួលបន្ទុកផ្នែកព្រហ្មទណ្ឌលោកលត់ញាវប្រាប់វិសុយអេស៊ីស្រីយ៉ាងខ្លីថាខាងនគរបាលក៏នៅមិនទាន់ទទួលបានពាក្យបណ្ដឹងនៅក្នុងករណីនេះទេជុំវិញករណីនេះពលរដ្ឋរងរបួសដដែលគឺលោកស្រីង៉ែតយឿនឲ្យដឹងថាអ្នកភូមិនៅមិនទាន់ដាក់ពាក្យប្តឹងទៅនគរបាលនោះទេពីព្រោះពួកគាត់ភាគច្រើនគឺជាកសិករមិនចេះអក្សរក៏ប៉ុន្តែពួកគាត់តែងតែបានទូរស័ព្ទប្រាប់ទៅអាជ្ញាធរមូលដ្ឋានជារឿយៗឲ្យមកជួយឃាត់គ្រឿងចាក់និងស្នើសុំឲ្យអាជ្ញាធរមកជួយដោះស្រាយលោកស្រីអះអាងថាអាជ្ញាធរឬនគរបាលមិនបានចុះទៅដោះស្រាយឲ្យពួកគាត់នោះទេទើបពួកគាត់បាននាំគ្នាតវ៉ាដើម្បីការពារដីចម្ការដោយខ្លួនឯងក្នុងរយៈពេលកន្លះខែចុងក្រោយនេះអ្នកភូមិព្រៃពីយបាននាំគ្នាចេញតវ៉ាយ៉ាងតិចណាស់3ដងក្នុងពេលតវ៉ាទាំងនេះអាជ្ញាធរមូលដ្ឋានមិនបានចុះទៅដោះស្រាយឲ្យអ្នកភូមិនោះទេមន្ត្រីសង្គមស៊ីវិលប្រួយបារម្ភថាករណីហិង្សានេះនឹងបន្តកើតមានឡើងទៀតប្រសិនបើអាជ្ញាធរមិនប្រញាប់ដោះស្រាយនោះទេអ្នកខ្លំមើលសិទ្ធិមនុស្សនៃអង្គការលីកាដូប្រចាំខេត្តកំពតលោកប៉ែនវុធាឲ្យដឹងថាពលរដ្ឋបានចូលទៅកាន់កាប់ដីគម្របព្រៃឈើរបស់រដ្ឋដើម្បីបង្កបង្កើនផលនៅភូមិព្រៃពីយអស់រយៈពេលជាច្រើនឆ្នាំមកហើយក៏ប៉ុន្តែក្រោយមកមានក្រុមឈ្មួញជាច្រើនសិតសឹងតែជាអ្នកមានលុយមានអំណាចបានចូលទៅដណ្ដើមដីនោះបន្តពីអ្នកភូមិទៅបណ្ដាលឲ្យកើតមានចំនួនហិង្សារហូតមកដល់សប្ដាហ៍ថ្ងៃនេះលោកយល់ថាអាជ្ញាធរគួរតែរកយន្តការដោះស្រាយបញ្ហានេះឲ្យគ្រប់ភាគីអាចទទួលយកបានទើបអាចបញ្ចប់បញ្ហានេះបានតែបើសិនជាយើងអត់ធ្វើការដោះស្រាយទេយើងនៅតែຕົករឿងនឹងដដែលឲ្យខាងភាគីដែលគាត់មានលុយមានអំណាចគាត់យកទៅធ្វើការជួឆាយទីផ្សារណាមរបស់ជីវរដ្ឋអញ្ចឹងវាជារឿងមួយដែលមើលទៅហាក់ដូចជាវាគឺជាទីផោសម្រាប់ជីវរដ្ឋទេតែគាត់ជាជីវរដ្ឋក្រីក្រណាច្រើនឆ្នាំមកនេះអ្នកភូមិព្រៃពីយបាននាំគ្នាដាក់ញត្តិសុំកិច្ចអន្តរាគមរឿងវិវាទដីធ្លីជាមួយឈ្មោះដីច្រើនដងមកហើយទាំងនៅសាលាខេត្តកំពតនិងនៅខុទ្ទកាល័យលោកនាយរដ្ឋមន្ត្រីហ៊ុនសែនក៏ប៉ុន្តែមិនទទួលបានលទ្ធផលអ្វីនោះទេទោះជាយ៉ាងណាអ្នកភូមិបដញ្ញាថាពួកគាត់នឹងនាំគ្នាតវ៉ាទៀតរហូតទាល់តែមានដំណោះស្រាយបាលូននាងជាទីមេត្រីដំណើរគ្នានឹងស្ដាប់ការផ្សាយរបស់វិសុយអេស៊ីស្រីតាមបណ្ដាញសង្គម Facebook និង YouTube លូននាងកញ្ញាក៏អាចស្ដាប់កម្មវិធីផ្សាយរបស់វិសុយអេស៊ីស្រីតាមរលកធារកាសខ្លីឬ Shortwave តាមកម្រិតនិងកម្ពស់ដូចតទៅនេះបាត់ពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធារកាសខ្លី9940 kHz ឬស្មើនឹងកម្ពស់30ម៉ែត្រ
ពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9960 kHz ស្មើនឹងកម្ពស់30ម៉ែត្រនិង11240 kHz ស្មើនឹងកម្ពស់25ម៉ែត្របាទសូមអរគុណបាទលោកនាងជាទីមេត្រីជុំវិញផលប៉ះពាល់ដោយសារវិបត្តិជំងឺ COVID-19 ដែលកំពុងតែបន្តអូសបន្លាយនេះវិញបាទអ្នកប្រកបមុខរបរសេដ្ឋកិច្ចក្រៅប្រព័ន្ធបន្តតូចតែពីទុកលំបាកនៅក្នុងការរកចំណូលដោយសារតែវិបត្តិជំងឺ COVID-19 បន្តអូសបន្លាយដែលបណ្ដាលឲ្យជីវភាពរបស់ពួកគេកាន់តែលំបាកលំបិនពីមួយថ្ងៃទៅមួយថ្ងៃខណៈពួកគេអះអាងថាមិនទាន់ទទួលបានជំនួយឬសាច់ប្រាក់ឧបត្ថម្ភនិងផែនការជួយស្ដារឡើងវិញនៅមុខរបរឬអាជីវកម្មរបស់ពួកគេពីសំណាក់រដ្ឋាភិបាលនៅឡើយទេមន្ត្រីអង្គការសង្គមស៊ីវិលជំរុញឲ្យរដ្ឋាភិបាលត្រូវរកយន្តការដោះស្រាយបញ្ហាទុកលំបាករបស់ពលរដ្ឋឲ្យបានឆាប់រហ័សដើម្បីជួយស្ដារជីវភាពពលរដ្ឋនៅក្នុងស្ថានភាពដ៏លំបាកលំបិននេះបាទសូមស្ដាប់សេចក្តីរាយការណ៍មួយទៀតរបស់អ្នកស្រីសុជីវីជុំវិញបញ្ហានេះអ្នកប្រកបមុខរបរសេដ្ឋកិច្ចក្រៅប្រព័ន្ធថាថ្មីត្បិតតែស្ថានភាពជំងឺ COVID-19 ថមថយបន្តិចក្តីប៉ុន្តែដំណើរការមុខរបរឬអាជីវកម្មរបស់ពួកគេបន្តរងផលប៉ះពាល់ដដែលអាជីវករលក់ប្រហិតនៅខណ្ឌមានជ័យរាជធានីភ្នំពេញលោកស្រីស៊ិនចន្ទធីលើកឡើងថាវិបត្តិជំងឺ COVID-19 បានធ្វើឲ្យលោកស្រីសម្រេចផ្អាកមុខរបរនេះមួយរយៈដោយសារពុំមានដើមទុននិងគ្មានប្រាក់បង់ថ្លៃជួលកន្លែងលក់ដូរបន្តទៀតស្ត្រីមេម៉ាយរូបនេះខកចិត្តចំពោះអាជ្ញាធរមូលដ្ឋានដែលបដិសេធផ្ដល់ប័ណ្ណក្រីក្រឬក៏បានសមត្ថៈដល់គ្រួសាររបស់លោកស្រីដែលកំពុងលំបាកវេទនាហើយបច្ចុប្បន្នលោកស្រីកំពុងដើរស៊ីឈ្នួលតាមផ្ទះគេគ្រាន់បានប្រាក់បន្តិចបន្តួចចិញ្ចឹមកូន3នាក់នៅក្នុងបន្ទុកបង់ថ្លៃទឹកភ្លើងនិងបន្ទប់ជួលដែលមានតម្លៃ50ដុល្លារនៅក្នុងមួយខែខ្ញុំលំបាកអត់មានអ្នកណាជួយឧបត្ថម្ភខ្ញុំមានតែខ្ញុំប្រើកម្លាំងហើយនឹងខ្ចីលុយគេមានខ្ញុំជំពាក់គេចុះពី3000ដុល្លារអត់មានលុយសម្រាប់កូនពេញបាយពេខ្ញុំខ្ញុំអត់មានផ្ទះនៅហើយមានអីប៉ុន្តែអ៊ំសង្កាត់គេគឺគេអត់ដឹងអត់លឺអត់ដឹងអីទាំងអស់ខ្ញុំគឺពិបាកខ្ញុំជាអ្នកក្រខ្លីគេដាក់រួននៅតែខ្ញុំគិតថាធ្វើម៉េចខ្ញុំតស៊ូទៅជាមួយគ្នានេះអ្នករត់រមាក់កង់3នៅរាជធានីភ្នំពេញលោកឈៀងស៊ីណាតប្រាប់ថាលោកធ្លាប់រកប្រាក់ចំណូលជួយផ្គត់ផ្គង់គ្រួសាររស់នៅសំរុំប៉ុន្តែស្ថានភាពមិនច្បាស់លាស់នៃជំងឺ COVID-19បណ្ដាលឲ្យលោករកចំណូលសឹងតែមិនបាន 20,000 រៀលនៅក្នុងមួយថ្ងៃខណៈតម្លៃសាំងនិងហ្គាសនៅទីផ្សារក៏ឡើងថ្លៃហើយម្ហូបអាហារវិញក៏ឡើងថ្លៃផងដែរបុរសវ័យ34ឆ្នាំរូបនេះអះអាងថាលោកមិនបានទទួលជំនួយសង្គមឬសាច់ប្រាក់ឧបត្ថម្ភពីផែនការរបស់រដ្ឋាភិបាលកន្លងមកទេលោកស្នើដល់រដ្ឋាភិបាលឲ្យជួយស្ដារស្ថានភាពអ្នកប្រកបរបរសេដ្ឋកិច្ចក្រៅប្រព័ន្ធដែលកំពុងរងផលប៉ះពាល់ឲ្យបានឆាប់សេវាដឹកជញ្ជូនរបស់យើងនេះគឺថយខ្លាំងអញ្ចឹងគឺយើងប៉ះពាល់ខ្លាំងណាស់ចំពោះជីវភាពប្រចាំថ្ងៃយើងត្រូវការណារនៅក្នុងការហូបចុកពីមុនធ្លាប់ហូបចំណាយ 10,000 ឥឡូវនៅសល់តែ 5,000 ហូបក្នុងមួយថ្ងៃជាការពងទាជៀនទាស្ងោរក៏មានអ្វីក៏ដែរឲ្យតែបានរួចអញ្ចឹងដល់សប្ដាហ៍នេះខាងខ្ញុំដែលជាសេដ្ឋកិច្ចក្រៅប្រព័ន្ធគឺអត់ទាន់ទទួលបានដំណោះស្រាយល្អពីខាងរដ្ឋាភិបាលទេគឺអត់ទាន់មានពលិណាមួយឡើយវិទ្យុអាស៊ីសេរីមិនអាចតេតងแนะនាំពាក្យក្រសួងសង្គមគិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទាលោកតូចចាន់នីនិងแนะនាំពាក្យក្រសួងការងារលោកហេងសួរដើម្បីសុំការបកស្រាយជុំវិញរឿងនេះបានទេកាលពីថ្ងៃទី19ខែកញ្ញាប៉ុន្តែលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃទី12ខែកញ្ញាបានបញ្ជាឲ្យអភិបាលរាជធានីភ្នំពេញយកចិត្តទុកដាក់ចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 លើកទី3ឬដោះជំរុញដល់អ្នកប្រកបមុខរបរនៅសេដ្ឋកិច្ចក្រៅប្រព័ន្ធដើម្បីទប់ស្កាត់ជំងឺ COVID-19 បំផ្លែងថ្មីប្រភេទ Delta និងឈានទៅរកការបើកដំណើរការអាជីវកម្មឡើងវិញជុំវិញរឿងនេះប្រធានសមាគមឯករាជ្យនៃសេដ្ឋកិច្ចក្រៅប្រព័ន្ធលោកវុនពៅមានប្រសាសន៍ថាស្ថានភាពលំបាកនេះសង្គមស៊ីវិលនៅតែព្រួយបារម្ភពីបញ្ហាប្រាក់ចំណូលនិងជីវភាពអ្នកប្រកបរបរនៅក្រៅប្រព័ន្ធដោយសារតែតំបន់មួយចំនួននៅរាជធានីភ្នំពេញនិងខេត្តផ្សេងទៀតបន្តបិទសកម្មភាពការងារនិងដំណើរការមុខរបរឬអាជីវកម្មដើម្បីទប់ស្កាត់ជំងឺ COVID-19 លោកសង្កេតឃើញថាកន្លងមកគោលនយោបាយរបស់រដ្ឋាភិបាលដែលបានផ្ដល់ជំនួយសង្គមនិងបើកសាច់ប្រាក់ដល់អ្នករងគ្រោះដោយសារជំងឺ COVID-19 នោះគឺនៅមិនទាន់បានឆ្លើយតបពេញលេញនោះទេលោកបញ្ជាក់ថាស្ថានភាពនេះពួកគាត់ត្រូវការជំនួយពីរដ្ឋាភិបាលជាស្បៀងអាហារថវិកានិងបានសមត្ថៈឬបានបេឡារបបសន្តិសុខសង្គម
ដើម្បីកាត់បន្ថយការចំណាយផ្សេងផ្សេងហើយយើងមិនទាន់ឃើញគោលនយោបាយនេះវាគ្របដណ្ដប់ប្រជាពលរដ្ឋចំនួនប្រមាណនេះគាត់ប្រកាសច្បាស់ទេអញ្ចឹងរដ្ឋក៏ត្រូវគិតអំពីគោលនយោបាយនេះចែកជាជាក់លាក់ថាជាប្រវត្តិក្រៅប្រព័ន្ធហ្នឹងត្រូវតែផ្ដល់កម្រិតណាព្រោះរដ្ឋបានលើកឡើងថាអ្នកក្រៅប្រព័ន្ធអាចនឹងប្រឈមមុខចំនួន6លានអ្នកដែលបាត់បង់ការងារអញ្ចឹងរដ្ឋត្រូវជួយសង្គ្រោះរៀបចំមូលនិធិសម្រាប់ជួយអ្នកដែលទាំង6លានអ្នកដែលនឹងបាត់បង់ការងារក្នុងស្ថានភាពកូវីដនេះឲ្យច្បាស់លាស់ហើយដោយមិនរើមុខថែមទៀតមន្ត្រីសង្គមស៊ីវិលទទូចឲ្យរដ្ឋាភិបាលបង្កើនកញ្ចប់ថវិកានិងរៀបចំគោលនយោបាយស្ដារសេដ្ឋកិច្ចឲ្យបានច្បាស់លាស់ដើម្បីធានាដំណើរការមុខរបរឬអាជីវកម្មពលរដ្ឋឲ្យដំណើរការឡើងវិញខណៈពួកគេកំពុងរងគ្រោះដោយសារតែវិបត្តិជំងឺ COVID-19 បន្តអូសបន្លាយនាងខ្ញុំសុជីវី With you RZ សេរីពីរដ្ឋធានី Washington បាទលោកនាងប្រិមម្នាក់ស្ដាប់ជាទីមេត្រីក្រៅពីតាមដានកម្មវិធីផ្សាយរបស់ Visual Asia ស្រីតាមបណ្ដាញសង្គម Facebook, YouTube និង Telegram លោកនាងក៏អាចតាមដានកម្មវិធីផ្សាយរបស់យើងតាមបណ្ដាញសង្គម Instagram ដែលមានអាសយដ្ឋាន instagram.com/rfa ខ្មែរ Visual Asia ស្រីបន្តខិតខំផ្សព្វផ្សាយព័ត៌មានពិតជូនដល់លោកនាងតាមរយៈបណ្ដាញសង្គមផ្សេងៗនិងសម្បូរបែបដើម្បីឲ្យលោកនាងងាយស្រួលតាមដានការផ្សាយរបស់យើងគ្រប់ពេលវេលានឹងគ្រប់ទីកន្លែងតាមរយៈទូរស័ព្ទដៃរបស់លោកអ្នកនាងបាទសូមអរគុណបាទលោកអ្នកនាងជាទីមេត្រីព័ត៌មានពាក់ព័ន្ធនឹងកសិករចិញ្ចឹមមាន់នៅខេត្តកំពង់ស្ពឺឯណោះវិញបាទកសិករមួយចំនួននៅខេត្តនេះនាំគ្នាបោះបង់មុខរបរចិញ្ចឹមមាន់កសិដ្ឋានចោលដោយសារខាតអស់ដើមច្រើនពេកនៅក្នុងរយៈពេលជិត1ឆ្នាំកន្លងមកនេះទោះជាយ៉ាងណាក៏ដោយមន្ត្រីកសិកម្មនៅតែលើកទឹកចិត្តឲ្យកសិករបន្តចិញ្ចឹមមាន់កសិដ្ឋានតទៅទៀតដោយសន្យាថានឹងជួយទុននិងបច្ចេកទេសដល់កសិករដែលមានសក្តានុពលបាទអ្នកស្រីខែសំណងរាយការណ៍ព័ត៌មាននេះពីរដ្ឋធានី Washingtonក្រុមកសិករចិញ្ចឹមមាន់នៅខេត្តកំពង់ស្ពឺបានដឹងថាពួកគាត់ត្រូវជាប់បំណុលធនាគារយ៉ាងហោចណាស់ក៏ខ្ទង់10,000ដុល្លារដែរក្នុងមួយគ្រួសារដោយសារតែការខ្ចីយកមកធ្វើដើមទុនចិញ្ចឹមមាន់ម្ចាស់រោងចិញ្ចឹមមាន់មួយកន្លែងក្បែរផ្សារខ្នល់បត់ក្នុងភូមិត្រពាំងត្រគៀតឃុំពោអង្ក្រងស្រុកបោះសែតលោកយិនសុភីថ្លែងថាលោកធ្លាប់ចិញ្ចឹមមាន់ក្នុងមួយរោងប្រមាណ20,000ក្បាលប៉ុន្តែលោកបានបោះបង់ចោលមុខរបរនេះជាង3ខែមកហើយលោកអះអាងថារយៈពេល1ឆ្នាំចុងក្រោយនេះលោកបានរត់ទៅខ្ចីបុលគេគ្រប់កន្លែងនិងបេះបោចពីមាត់ពីកដើម្បីយកលុយមកចិញ្ចឹមមាន់តែខាតរហូតលោកបន្តថាការខាតបង់យ៉ាងច្រើននេះដោយសារតែតម្លៃមាន់កសិដ្ឋានបានធ្លាក់ចុះរហូតចាប់តាំងពីវិបត្តិ COVID-19 ផ្ទុះមកបន្ថែមពីនេះលោកថាការលួចនាំចូលមាន់កសិដ្ឋានជាច្រើនពីប្រទេសថៃនិងវៀតណាមកាលពីប្រមាណខែមុនបណ្ដាលឲ្យមាន់កសិដ្ឋាននៅក្នុងស្រុកលក់មិនចេញលោកយិនសុភីបានលាងទ្រុងមាន់ស្អាតហើយក្រោយចាប់មាន់លក់អស់កាលពី3ខែមុនតែលោកត្រូវជាប់ជំពាក់បំណុលធនាគារខ្ទង់10,000ដុល្លារទៀតទោះយ៉ាងណាកសិកររូបនេះនៅតែមានបំណងចិញ្ចឹមមាន់កសិដ្ឋានម្ដងទៀតនៅពេលលោកសងបំណុលធនាគារអស់ឬតម្លៃមាន់ចាប់ផ្ដើមខ្ពស់ឡើងវិញព្រោះលោកថាមិនដឹងជាតរកាងារអ្វីក្រៅពីការចិញ្ចឹមមាន់នេះទេចិញ្ចឹមមាន់មកយើងមានអីទេមកយើងចៃលុយនេះគេចាប់អីតែក៏យើងស្អាតហ្នឹងក៏លុយដើម្បីយកទៅទិញកូនទិញចំណាយអីដាក់តែវាចាំមើលវាការទៅទៀតហ្នឹងព្រោះមាន់វាសំខាន់ចំណាយវាច្រើនផ្លៃទៅឡើងផ្លៃមែនទែនព្រោះចិញ្ចឹមអត់ខាតចាំអត់ខ្លួនប្រើខ្លួនចំណាយរាល់ថ្ងៃហ្នឹងឡើងហ្នឹងឲ្យឡើងរហូតឡើងហើយដល់ពេលអញ្ចឹងយើងត្រូវប្រើដើមទុនពីមុនមកតែ4,000ឥឡូវដើមទុន5,000ស្រដៀងគ្នានេះដែរកសិករចិញ្ចឹមមាន់ម្នាក់ទៀតលោកជាកំឲ្យដឹងថាលោកនិងបងប្អូនរបស់លោកធ្លាប់ចូលហ៊ុនគ្នាចិញ្ចឹមមាន់ច្រើនរងដល់ទៅរាប់សែនក្បាលប៉ុន្តែពួកលោកបានបោះបង់ចោលមុខរបរនេះវិញខ្ទង់មួយខែមកហើយព្រោះតម្លៃមាន់ទាបពេកដែលកាលនោះគឺ1គីឡូត្រឹមជាង3,000រៀលលោកថាក្រោយពេលកសិករនាំគ្នាបោះបង់មុខរបរនេះចោលមកតម្លៃមាន់កសិដ្ឋានបានហក់ឡើងបន្តិចវិញគឺ1គីឡូជាង5,000រៀលនៅពេលនេះលោកឲ្យដឹងថាបញ្ហាជំងឺ COVID-19 គ្រាន់តែជាផ្នែកមួយប៉ុណ្ណោះដែលធ្វើឲ្យប៉ះពាល់ដល់តម្លៃមាន់ប៉ុន្តែបញ្ហាធំនោះគឺការលួចនាំចូលមាន់ពីក្រៅប្រទេសមកកម្ពុជាកសិកររូបនេះអះអាងថាប្រទេសវៀតណាមនិងថៃអាចផលិតពូជកូនមាន់ច
ំណីមាន់និងថ្លៃអគិសនីក្នុងវិស័យកសិកម្មថោកជាងកម្ពុជាដូច្នេះមាន់កសិដ្ឋានរបស់ពួកគេអាចនាំចូលនិងលក់ក្នុងតម្លៃថោកជាងមាន់កសិដ្ឋាននៅកម្ពុជាលក់កាលពី3,200 3,500 ហ្នឹងវាអស់ហើយដល់ហើយវាល្អដាក់ហើយអត់ហ៊ានដាក់ហ្នឹងផ្អាកផ្អាកច្រើនរូងឧបមាថាបើ100នៅសល់50ទេវាអោយអស់អ្នកខ្លះវាអស់លុយតលាក់រហូតហ្នឹងណាកូវីដក៏កូវីដអាមន់វៀតណាមក៏វាបើកចូលច្រើនពេកវៀតណាមវាថោកកាំងពីជ្រូកក៏វាថោកអាចំណៃវាស្អីស្អីវាថោកគ្រប់មុខភ្លើងក៏វាថោកកសិករចិញ្ចឹមមន់កសិដ្ឋានបានជួបវិបត្តិមន់ធ្លាក់ថ្លៃចាប់តាំងពីខែមីនាមកដោយសារវិបត្តិជំងឺ COVID-19 មន់កសិដ្ឋានដែលធ្លាប់លក់បានតម្លៃជាង5000រៀលក្នុង1គីឡូក្រាមបានធ្លាក់ថ្លៃនៅក្រោម1000រៀលវិញរហូតដល់ពេលខ្លះគ្មានអ្នកទទួលទិញក៏មានដែរមន់កសិដ្ឋានអាចចាប់លក់បានល្អក្នុងអាយុ35ទៅ40ថ្ងៃក្នុងករណីលើសពីនេះសាច់មន់នឹងថយចុះគុណភាពហើយមន់ត្រូវចាប់ផ្ដើមងាប់ជាបណ្ដើរទៅវិញចំណីមាន់ក៏ត្រូវចំណាយច្រើនដែរក្នុងស្ថានភាពនេះមាន់កសិដ្ឋានដែលមានអាយុលើសពី40ថ្ងៃត្រូវការចំណីថ្នាំបំប៉នការថែរក្សាអនាម័យខ្ពស់ព្រោះងាយឆ្លងជំងឺនិងត្រូវការថែទាំខ្លាំងជាងមាន់ជំទង់មាន់កសិដ្ឋានអាចរស់នៅយ៉ាងយូរបំផុតដល់អាយុ80ថ្ងៃប៉ុន្តែពេលមាន់អាយុចន្លោះពី60ថ្ងៃឡើងទៅម្ចាស់កសិដ្ឋានភាគច្រើនត្រូវបង្ខំចិត្តចាប់មាន់ទាំងនោះលក់បើទោះបីជាតម្លៃទាបយ៉ាងណាក៏ដោយដើម្បីបានលុយខ្លះមកទិញចំណីនិងសងការប្រាក់ធនាគារចំណីមាន់ក្នុងមួយបាវមានចាប់ពី40ដុល្លារឡើងទៅការចិញ្ចឹមមាន់មួយទ្រុងមានប្រហែលជា 20,000 ក្បាលត្រូវចំណាយចំណី100បាវគិតជាលុយជាង 1,000 ដុល្លារក្នុងមួយថ្ងៃឯការចំណាយទាំងស្រុងវិញក្នុងដំណើរការចិញ្ចឹមមាន់មួយទ្រុង 20,000 ក្បាលនេះកសិករត្រូវចំណាយខ្ទង់ 200,000 ដុល្លារទើបគ្រាន់គឺត្រូវទិញកូនមាន់មកដាក់លុយថ្លៃចំណីប្រចាំថ្ងៃថ្លៃទឹកថ្លៃអគិសនីកម្មករថ្នាំបំប៉ននិងថ្នាំសម្រាប់មេរោគជាដើមឈ្មួញកណ្ដាលដើរទិញមាន់នៅស្រុកបោះសែតលោកស្រីកែវរ៉េនឲ្យដឹងថាការចិញ្ចឹមមាន់តាមកសិដ្ឋានបានធ្លាក់ចុះនៅប្រមាណខែចុងក្រោយនេះមែនដោយសារតែបញ្ហាតម្លៃមាន់ធ្លាក់គំហុកទើបធ្វើឲ្យកសិករលាងទ្រង់ផ្អាកមួយរយៈសិនទោះយ៉ាងណាលោកស្រីបញ្ជាក់ថាខាងក្រុមហ៊ុនកំងទិញខ្លះបានចាប់ផ្ដើមដំឡើងថ្លៃមាន់វិញហើយក្រោយពេលកសិករនាំគ្នាផ្អាកចិញ្ចឹមគ្រប់គ្នាអ្នកឈប់ដោយថាគេអស់ដើមទុននឹងតស៊ូគេឈប់យ៉ាងណាណាគេនៅមានដើមទុនតស៊ូទៀតគេនឹងបានយ៉ាងទៅវាមានខាតមានចំណេញដូចតែខ្ញុំជិះឈ្មោះកណ្ដាលអញ្ចឹងខ្ញុំអត់ទៅខាតច្រើនទេព្រោះអីយើងដឹងកង200 300អញ្ចឹងទោះត្រាតែមន់ងាប់មន់អីក្នុងត្រង់យើង100 200អាហ្នឹងបានខាតធំ5 60 ម៉ឺនមួយលានអីទៅតែបើថាមន់អត់ងាប់អត់អីបាត់ដុល្លារអញ្ចឹងទៅយើងបានចំណេញតិចតួអញ្ចឹងណាតកតងបញ្ហានេះប្រធានមន្ត្រីកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តកំពង់ស្ពឺលោកឈៀងតូឡាប្រាប់វិទ្យុអាស៊ីសេរីថាកសិករដែលផ្អាកការចិញ្ចឹមមាន់នោះគឺជាប្រភេទអ្នកមានកសិដ្ឋានធំធំធ្លាប់ចិញ្ចឹមមាន់ច្រើនក្បាលលោកអះអាងថាអ្នកចិញ្ចឹមលក្ខណៈគ្រួសារឬការចិញ្ចឹមមាន់កសិដ្ឋានទ្រង់ទ្រាយតូចនិងមធ្យមមិនបានបោះបង់ចោលមុខរបរនេះទេលោកឈៀងតូឡាបន្តថាមូលហេតុដែលដំឡៃមាន់ធ្លាក់ថ្លៃនាពេលកន្លងមកព្រោះវិបត្តិជំងឺ COVID-19 បណ្ដាលឲ្យតម្រូវការសាច់មាន់ធ្លាក់ចុះដូចជាការផ្អាកពិធីបុណ្យការភោជនីយដ្ឋាននិងបាត់តំបន់ទេសចរជាដើមលោករំពឹងថាក្រោយការបើកអាជីវកម្មឡើងវិញតម្លៃមាន់កសិដ្ឋានអាចនឹងហក់ឡើងថ្លៃដូចដើមវិញប្រធានមន្ត្រីកសិកម្មខេត្តកំពង់ស្ពឺរូបនេះលើកទឹកចិត្តឲ្យកសិករដែលមានសក្តានុពលក្នុងការចិញ្ចឹមមាន់កសិដ្ឋានរកការប្រឹក្សាពីមន្ត្រីបន្ថែមទៀតដោយលោកសន្យាថាអាជ្ញាធរនឹងខិតខំជួយទៅតាមលទ្ធភាពនិងជួយទៅតាមគោលនយោបាយរបស់ក្រសួងកសិកម្មយើងបង្ខិតបង្រៀនគាត់ឲ្យចេះរបៀបធ្វើផលិតកម្មតាមកិច្ចសន្យាកន្ត្រាក់ហ្មីងហ្នឹងណាអញ្ចឹងយើងឲ្យគាត់ចេះធ្វើផែនការឲ្យគាត់ចេះថែទាំឲ្យគាត់ចេះរើចំណីអីអីអញ្ចឹងហូរហែទៅគាត់ផលិតទៅគាត់បានអាហ្នឹងគឺកម្មវិធីហ្នឹងគឺយើងបានដាក់ចេញជាគោលការណ៍រួមទូទាំង6ស្រុកនៅលើ8ក្រុងស្រុកទោះជាមានការអាងពីមន្ត្រីជំនាញបែបនេះក្តីកសិករខ្លះឲ្យដឹងថាពួកគាត់ធ្លាប់បានទៅរកកិច្ចអន្តរាគមន៍ពីមន្ត្រីកសិកម្មខេត្តច្រើនដងហើយរីឯខាងមន្ត្រីកសិកម្មក៏ធ្លាប់ចុះមកពិនិត្យនិងសួរនាំដល់កសិដ្ឋានដែរតែគ្មានដំណោះស្រាយជូនពួកគាត់នោះទេជុំវិញរឿងនេះ
តំណាងបណ្ដាញពហុវិស័យនិងជាអ្នកខ្លំមើលវិស័យកសិកម្មនៅខេត្តកំពង់ស្ពឺលោកជាសុភ័ក្រព្រួយបារម្ភថាកសិករកាន់តែច្រើននឹងប្រឈមការបោះបង់ចោលមុខរបរចិញ្ចឹមមាន់កសិដ្ឋានបន្ថែមទៀតប្រសិនបើអាជ្ញាធរមិនព្រមអន្តរាគមន៍ជួយពួកគាត់ទេលោកបន្តថាតម្លៃមាន់អាចឡើងថ្លៃបានឬចុះថោកគឺក្រុមហ៊ុនបញ្ជាទិញជាអ្នកកំណត់ទាំងស្រុងដែលបញ្ហានេះធ្វើឲ្យកសិករខាតបង់ផលប្រយោជន៍ក្រុមហ៊ុននឹងរត់មានការគាំពៀទៅដល់ក្រុមកសិករហើយហៅថាឧបត្ថម្ភធនទៅដល់ក្រុមកសិករដែលគេចិញ្ចឹមមាន់ហ្នឹងគេមានជំនាញគេមានចំណេះអីតបបែបផ្សព្វយ៉ាងកសិករយើងមានដែរមិនមែនអត់ទេយើងមានដែរប៉ុន្តែមានតាមអាស្រ័យទៅលើក្រុមហ៊ុនដែលដាក់រស់ទីជាមួយគ្នាឬក៏គាត់វាទុកចិត្តជារឿយៗទោះជាមាន់នៅកសិដ្ឋានមានការធ្លាក់ថ្លៃក៏ដោយក៏តម្លៃមាន់ដែលដាក់លក់នៅលើទីផ្សារមិនបានធ្លាក់ថ្លៃឡើយទន្ទឹមនឹងនេះសមាគមចិញ្ចឹមសត្វមាន់កម្ពុជារកឃើញថាចាប់តាំងពីជួបវិបត្តិជំងឺ COVID-19 មកកសិករប្រមាណជា 3,000 គ្រួសារបានបោះបង់ចោលការចិញ្ចឹមសត្វដោយសារតែការខាតបង់ច្រើននិងមិនអាចប្រកួតប្រជែងតម្លៃជាមួយសាច់សត្វដែលឈ្មោះនាំចូលពីប្រទេសជិតខាងបានកាលពីឆ្នាំ2020លោកនាយករដ្ឋមន្ត្រីហ៊ុនសែនធ្លាប់អំពាវនាវឲ្យកម្មករនិងពលករដែលបានបាត់បង់ការងារធ្វើក្នុងវិស័យឧស្សាហកម្មនាំគ្នាត្រឡប់ទៅស្រុកកំណើតបង្កើនការដាំដំណាំនិងចិញ្ចឹមសត្វលោកថែមទាំងសន្យាថារដ្ឋាភិបាលនឹងជួយជ្រោមជ្រែងជួយទាំងដើមទុននិងបច្ចេកទេសដើម្បីឲ្យកសិផលទាំងនោះអាចផ្គត់ផ្គង់ទីផ្សារនៅក្នុងស្រុកប៉ុន្តែក្រោយពេលកសិករខ្ចីលុយធនាគារយកមកធ្វើដើមទុនដាំដំណាំឬចិញ្ចឹមសត្វបានផលហើយនោះពួកគាត់ត្រូវជួបវិបត្តិគ្មានទីផ្សារលក់ចេញទៅវិញចា៎នាងខ្ញុំខែសុណងវិទ្យុអេស៊ីស៊ីរ៉ីរាយការណ៍ពីរដ្ឋធានី Washington បាឡូននាងជាទីមេត្រីព័ត៌មានពាក់ព័ន្ធនឹងបញ្ហាសុខភាពវិញម្ដងពលរដ្ឋក្រីក្រជាច្រើននៅប្រទេសកម្ពុជាមិនបានទៅឆ្លោះពិនិត្យពោះវៀនធំនៅពេលអាយុចាប់ពី50ឆ្នាំឡើងទៅនោះទេដោយសារតែគ្មានប្រាក់បង់ថ្លៃសេវាបញ្ហានេះហើយដែលជាមូលហេតុចម្បងនាំឲ្យមានអ្នកជំងឺខ្លះបាត់បង់ជីវិតដោយសារតែជំងឺមហារីកពោះវៀននេះវិវត្តទៅជាធ្ងន់ធ្ងរដែលធ្វើឲ្យក្រុមគ្រូពេទ្យមិនអាចជួយព្យាបាលនិងជួយសង្គ្រោះជីវិតបានទាន់ពេលវេលាបាតុជំងឺមហារីកពោះវៀនបង្ហាញរោគសញ្ញាអ្វីខ្លះហើយគេអាចមានវិធីណាខ្លះដើម្បីបង្ការឬកាត់បន្ថយអត្រាស្លាប់នៃជំងឺនេះបាទពីរដ្ឋធានី Washington អ្នកស្រីម៉ៅសធានីសូមជូនសេចក្តីរាយការណ៍ពីស្ដារជុំវិញព័ត៌មាននេះវិជ្ជបណ្ឌិតជំនាញសុខភាពនៅប្រទេសកម្ពុជាឲ្យដឹងថាបរិវត្តខ្មែរដែលមានជីវភាពក្រីក្រភាគច្រើនមិនបានទៅឆ្លោះពីនិតពោះវៀនធំនោះទេបើទោះបីជាមានរោគសញ្ញាខ្លះខ្លះដូចជាឧស្សាហ៍ចុកពោះទល់លាមកលាមកពណ៌ខ្មៅឬក៏មានឈាមក្នុងលាមកក៏ដោយចាំម្ចាស់ clinic មេតានៅរាជធានីភ្នំពេញលោកវេជ្ជបណ្ឌិតហៀងរតនាមានប្រសាសន៍ប្រាប់វិទ្យុអសិរ័យថាមូលហេតុនេះហើយនៅពេលដែលអ្នកជំងឺមកទទួលសេវាព្យាបាលនៅមន្ទីរពេទ្យឬក៏ clinic ឯកជននោះគឺវាហួសពេលទៅហើយដោយសារជំងឺមានលក្ខណៈធ្ងន់ធ្ងរហើយដែលក្រុមគ្រូពេទ្យមិនអាចជួយព្យាបាលឬក៏ជួយសង្គ្រោះជីវិតបានឡើយចំពោះនៅស្រុកខ្មែរយើងជាទូទៅគឺអត់មានទេមិនសូវមានដែលថាអ្នកណាទៅពិនិត្យមុនដើម្បីស្វែងរកជំងឺមុនឬក៏ដើម្បីការពារខ្លួនឬក៏ដើម្បីតែដឹងជំងឺនៅដំណាក់កាលដំបូងទេគឺព្រោះជីវភាពជីវរបស់ខ្មែរយើងនៅមានកម្រិតដូច្នេះអ្នកទៅទៅពិនិត្យគឺនៅពេលដែលពួកគាត់មានបញ្ហាជំងឺរោគសញ្ញាជំងឺមកហើយបាទពួកគាត់ទៅពិនិត្យហើយអ្នកដែលពិនិត្យមុនគឺមានភាគរយតិចបំផុតហើយជាពិសេសគឺអ្នកមានជីវភាពទូទាដែលគាត់ទៅពិនិត្យនៅក្រៅប្រទេសដូចឆ្លងទៅថៃទៅវៀតណាមទៅទៅប៉ុន្តែនៅក្នុងប្រទេសដែលភាគច្រើនបំផុតហ្នឹងគឺដោយសារគាត់ហ្នឹងមានបញ្ហាមានជំងឺទៅហើយជាលោកវិជ្ជបណ្ឌិតហៀងរតនាបន្តថាការឆ្លោះពិនិត្យពោះវៀននេះគឺមានសារៈសំខាន់ណាស់ដើម្បីពិនិត្យរកមើលជំងឺរលាកពោះវៀនស្ទះពោះវៀនដុះសាច់ឬក៏មហារីកពោះវៀនលោកថាការឆ្លោះពិនិត្យពោះវៀនធំនៅតាម clinic ឯកជនគឺតម្លៃសេវាចន្លោះពី200ទៅ500ដុល្លារអាមេរិកក៏ប៉ុន្តែនៅតាមមន្ទីរពេទ្យឯកជនធំៗនិងទំនើបខ្លាំងគឺអាចថ្លៃជាងនឹងចំណែកនៅមន្ទីរពេទ្យរដ្ឋវិញក៏គេយកតម្លៃពី50ដុល្លារទៅ150ដុល្លារនៅពេលដែលឆ្លោះពិនិត្យម្ដងៗ
ចាបញ្ហាតម្លៃសេវាខ្ពស់នេះហើយដែលជាមូលហេតុចម្បងនាំឲ្យប្រជាជនក្រីក្រគ្មានលទ្ធភាពពិនិត្យពោះវៀនជាមុនដែលករណីនេះបណ្ដាលឲ្យបាត់បង់ជីវិតដែលមិនដឹងច្បាស់ពីមូលហេតុពិតប្រាកដនៃការស្លាប់នោះទៀតផងជាលោកវេជ្ជបណ្ឌិតជំនាញសុខភាពទូទៅរូបនេះមានប្រសាសន៍បន្តថាគេអាចកត់សម្គាល់រោគសញ្ញាមួយចំនួននៃជំងឺមហារីកពោះវៀនធំដូចជាឧស្សាហ៍ឈឺពោះបាត់ជើងធំមិនទៀងទាត់ទល់លាមកមានឈាមស្រកទម្ងន់ដោយគ្មានមូលហេតុនិងច្រើនអស់កម្លាំងលិតលហើយជាដើមចំពោះការផលិតសុងពោះវៀនហ្នឹងវាអាចទៅជំងឺច្រើនហើយជំងឺមួយមួយមានរោគសញ្ញាផ្សេងៗគ្នាបើជាពូជំងឺមហារីកនឹងអាចធ្វើឲ្យជំងឺនឹងមានរាករ៉ាំរ៉ៃជាប្រចាំឬពេលខ្លះទៅជាក្តៀនទល់លាមកជួអត់ចេញវិញដោយសារមានដុំសាច់ដុះធំវាស្ទះទៅច្រើនបំផុតដែលសំខាន់នឹងគឺមានហូរឈាមធ្លាក់ឈាមតាមបាតធ្លាក់មកឈាមក្រហមស្រស់ទៅលាមកខ្មៅហើយមហារីកពោះវៀនគឺច្រើនកើតតែលើចាស់ចាស់ទេដែលគាត់អាយុចាប់ពី50 60ឆ្នាំឡើងមិនមានច្រើនណាចាស់ស្ថិតិជំងឺមហារីករបស់ Global Ken ឆ្នាំ2020ໃນອົງການສຸຂະພິບາລໂລກບັງຫານຖ້າປະຊາປະຊາຄົນຂ້າຍຈໍານວນຈຽງ 18,000 ນະໃນក្នុងປະເທດກຳປູເຈຍບານຕົວເສວາພຽບາລຈຸງືມະຫາຣິດໃນក្នុងອໍລົງឆ្នាំ2020ក្នុងນູນະຈຸງືຈຽງ 12,000 ນະບານສລັບໂດຍສາຕະຈຸງືມະຫາຣິດຖ້ລາມໄດ້ສຳລັບຈານຈຽງເກໃຫ້ບັນຕົມມົກມະຫາຣິດສູດທີ3ມະຫາຣິດສຸດດອນທີ4ມະຫາຣິດສະບູននិងទី5វិញគឺការស្លាប់ដោយសារមហារីកពោះវៀនធំដែលមានចំនួនជាង500នាក់ចាចំណែកអ្នកកើតជំងឺមហារីកពោះវៀនធំករណីថ្មីវិញក្នុងឆ្នាំ2020គឺមានសរុបជិត1600នាក់រីឯនៅសហរដ្ឋអាមេរិកនេះវិញចំនួនអ្នកស្លាប់ដោយសារជំងឺមហារីកពោះវៀនធំគឺមានចំនួនជិត53000នាក់ក្នុងអំឡុងឆ្នាំ2020ក្នុងនោះក៏មានអ្នកស្លាប់អាយុក្រោម50ឆ្នាំផងដែរចាបញ្ហានេះហើយទើបក្រុមវិជ្ជបណ្ឌិតជំនាញផ្នែកសេវាកម្មបង្ការជំងឺនៅសហរដ្ឋអាមេរិកបានផ្ដល់ដំបូន្មានដល់ស្ត្រីនិងបុរសត្រូវតែឆ្លោះពិនិត្យមើលពោះវៀនធំនៅពេលអាយុ45ឆ្នាំគឺមិនមែន50ឆ្នាំដូចពីមុននោះឡើយបើទោះបីជាគ្មានរោគសញ្ញាឬក៏គ្មានប្រវត្តិក្រុមគ្រួសារកើតជំងឺមហារីកក៏ដោយចាស់គ្រូពេទ្យជំនាញផ្នែកជំងឺទូទៅខ្មែរអាមេរិកលោកវិជ្ជបណ្ឌិតសៀងសេងដែលបានចូលនិវត្តន៍និងកំពុងផ្សព្វផ្សាយអប់រំសុខភាពនៅលើគេហទំព័រ Facebook របស់លោកមានប្រសាសន៍ប្រាប់វិទ្យុអាស៊ីសេរីពីរដ្ឋ California ថាការឆ្លោះពិនិត្យពោះវៀនទៀងទាត់និងទាន់ពេលវេលាគឺវិជ្ជបណ្ឌិតជំនាញអាចមានលទ្ធភាពព្យាបាលឲ្យបានជាសះស្បើយនិងអាចជួយសង្គ្រោះជីវិតបានហើយផលតាមពិតគឺថាមកពីគេចាប់ផ្ដើមឃើញអ្នកដែលកើតជំងឺមហារីកពោះវៀនធំគឺថានៅអាយុក្មេងៗឡើយដូច្នេះហើយបានគេផ្លាស់ប្ដូរអនុសាសន៍ហ្នឹងឲ្យទៅចាប់ផ្ដើមធ្វើការ screening ពីពេទ្យគេហៅយ៉ាងពីអាយុ45ឡើងទៅលើប៉ុន្តែបើសិនជាយើងមានឪពុកម្ដាយឬក៏បើអ្នកណាម្នាក់នៅក្នុងគ្រួសារហ្នឹងមានជំងឺមហារីកនៅពោះវៀនធំគឺថាគេតម្រូវឲ្យយើងទៅ screen មុនអាយុ45នឹងទៅទៀតបាទចាគេទំព័រសុខភាពក្រុមគូពេទ្យជំនាញ WebMD នៅសហរដ្ឋអាមេរិកឲ្យដឹងថាជំងឺមហារីកពោះវៀនធំចំនួន 90% ច្រើនកើតចំពោះអ្នកមានវ័យលើសពី50ឆ្នាំឡើងទៅចាអ្នកដែលធ្លាប់មានបំសាច់ក្នុងពោះវៀនធំផលលីបអ្នកមានប្រវត្តិក្រុមគ្រួសារធ្លាប់កើតជំងឺមហារីកឬមហារីកពោះវៀនធំអ្នកធាត់ខ្លាំងចុកខ្លាំងអ្នកជក់បារីអ្នកទទួលទានតារាច្រើនហួសហេតុពេកនិងអ្នកមានទម្លាប់ទទួលទានរបបអាហារមិនល្អដូចជាសាច់ក្រហមអាហារបំពងនិងជាតិខ្លាញ់ជាដើមចាទាំងលោកវិជ្ជបណ្ឌិតហៀងរតនានិងលោកវិជ្ជបណ្ឌិតសៀងសេងយល់ស្របដូចជាថាវិធីដ៏ល្អបំផុតដើម្បីកាត់បន្ថយហានិភ័យខ្ពស់នៃជំងឺមហារីកពោះវៀនធំគឺត្រូវឆ្លោះពិនិត្យពោះវៀនធំក្រោយពីអាយុ45ឆ្នាំឡើងទៅដើម្បីរកមើលកោសិកាដុះរីកធំខុសពីធម្មតាឬក៏មានដុំសាច់ផលីបពីព្រោះថាមហារីកពោះវៀនធំនេះมันបង្ហាញរោគសញ្ញាអ្វីទេនៅពេលដែលកាត់ឡើងដំបូងដំបូងចាប់បន្ថែមលើនេះលោកវេជ្ជបណ្ឌិតផ្ដល់ដំបូន្មានឲ្យទទួលទានរបបអាហារត្រួតត្រងសុខភាពដូចជាបរិភោគត្រីបន្លែផ្លែឈើ
និងអាហារដែលមានជាតិ fiber ច្រើនបន្លែបៃតងហើយនឹងធ្វើលំហាត់ប្រាណឲ្យបានទៀងទាត់ក៏អាចជួយកាត់បន្ថយហានិភ័យខ្ពស់ក្នុងការកើតជំងឺមហារីកពោះវៀនធំបានដែរចា៎នាងខ្ញុំម៉ៅសុធានីវិទ្យុអសីស្រីប្រធានធានី Washington បាទលោកនាងកញ្ញាប្រិមនៈស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអសីស្រីជាភាសាខ្មែរនៅពេលនេះចប់តែប៉ុណ្ណេះយើងខ្ញុំសូមជូនពរដល់លោកនាងកញ្ញាព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកំបីក្លៀនក្លៀតឡើយខ្ញុំបាទមានរិទ្ធព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអស៊ីសេរីសូមអរគុណនិងសូមជម្រាបលា